ខ្ញុំបកណ្ណាខ្ញុំបានរៀបរាប់ដំណើរដើមតើងនៃព្រះពុទ្ធសាសនាប្រគេនបកណ្ណាគ្រប់ព្រះអង្គចែកជូនបងប្អូនពុទ្ធបរិស័ទយើងមួយរយៈកាលនេះគឺថាប្រសិនបើពុទ្ធបរិស័ទលោកមានឱកាសក្នុងការស្ដាប់កម្មវិធីពុទ្ធិកៈបណ្ឌិតសភានឹងបានទទួលចំណេះចេះដឹងជាប់តាក់ទងនឹងកម្មវិធីរបស់ព្រះពុទ្ធសាសនាដែលខ្ញុំបកណ្ណាខ្ញុំលើកឡើងអំពីគោលថែរក្សានៅព្រះពុទ្ធវចនៈទាំងគោលរក្សានៅព្រះពុទ្ធវចនៈរហូតមកដល់យើងបច្ចុប្បន្ននេះដោយការរក្សាយ៉ាងណាយ៉ាងណាបន្តមកយ៉ាងណាយ៉ាងណានឹងសម្រាប់បកណ្ណាគ្រប់ព្រះអង្គពុទ្ធបរិស័ទយើងលោកមានឱកាសក្នុងការបានស្ដាប់នៅព្រះធម៌ព្រះវិន័យក្នុងព្រះពុទ្ធសាសនាការរក្សាបន្តមករហូតមកដល់បច្ចុប្បន្ននេះក្នុងគោលបំណងដើម្បីយើងបានចេះដឹងនៅកម្មវិធីនេះគឺថាផ្ដល់ធំនោះគឺការរក្សាព្រះពុទ្ធវចនៈនឹងដោយបកណ្ណាគ្រប់ព្រះអង្គពុទ្ធបរិស័ទលោកតាលោកយាយយើងបានស្ដាប់ហើយនៅក្នុងថ្ងៃពហស្សមុននេះបានរៀបរាប់ដល់ទៅខាងក្រោយអំពីព្រះពុទ្ធសាសនាបានផ្សាយចុះទៅកាន់កោះស្រីលង្កានឹងគឺព្រះមហាថេរៈដឹកនាំដោយព្រះមហិន្ទត្ថេរដែលជាអរោះរបស់ព្រះបាទអសោកបានផ្សព្វផ្សាយព្រះពុទ្ធសាសនាចូលកាន់កោះស្រីលង្កាក្នុងការដែលព្រះពុទ្ធសាសនាបានចុះសុបក្នុងកោះស្រីលង្កាហើយព្រះថេរៈក៏បានដឹកនាំនៅព្រះភិក្ខុសង្ឃនឹងធ្វើការសិក្សានៅព្រះធម៌នៅព្រះវិន័យទាំងធ្វើការសិក្សានៅព្រះធម៌នៅព្រះវិន័យអានឹងគឺជារឿងសំខាន់ណាស់ប្រសិនបើមិនបានសិក្សាព្រះធម៌ព្រះវិន័យទេគ្រាន់តែក្រងស្បង់ជីវរហើយឲ្យព្រះពុទ្ធសាសនានឹងឯងអាស្រ័យស្បង់ជីវរហើយនឹងកើតឡើងក៏មិនមែនទេដូច្នេះព្រះថេរៈនឹងក៏បានប្រជុំព្រះភិក្ខុសង្ឃដោយបកណ្ណាគ្រប់ព្រះអង្គបានស្ដាប់ហើយឲ្យមានការរៀនយកនៅព្រះពុទ្ធវចនៈជាពាក្យបង្រៀនព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងឯងមានព្រះវិន័យបៃដកមានសតន្តបៃដកនិងអភិធម្មបៃដកដែលក្នុងការនោះមានព្រះភិក្ខុប្រមាណជា 68,000 អង្គទៀតប្រជុំគ្នាក្នុងថោបារាមកោះស្រីលង្កានឹងដើម្បីសិក្សារៀនសូត្រពធព្រះវិន័យអាសនៈព្រះមហិន្ទត្ថេរក្រាលបែរមុខទៅទិសខាងត្បូងទៀតធម្មាសនៈរបស់ព្រះអរិទ្ធត្ថេរក្រាលបែរមុខទៅទិសខាងជើងនិងខាងត្បូងខាងជើង
អញ្ចឹងបានព្រះអរិទ្ធថេរនេះដែលព្រះមហិន្ទអរតនីក៏គង់លើធម្មសនៈហើយក៏បានចាត់ចែងឆ្លោយប្រធัวឆ្លោយព្រះវិន័យទៀតប្រធារៈ68អង្គដែលមានព្រះមហិន្ទជាប្រធាននឹងគង់ព័ទ្ធជុំវិញធម្មសនៈនឹងប្អូនប្រុសរបស់ព្រះរាជាប្រធារៈនាមមត្តាប្រយ័ត្នថេជាអ្នកទទួលធរៈធុរៈជាមួយនឹងភិក្ខុសង្ឃប្រមាណ500អង្គទៀតតាំងចិត្តរៀនយកធម៌រៀនយកវិន័យក្នុងសំណាក់ព្រះមហាថេរៈមានព្រះមហិន្ទទត្ថេជាដើមដែលព្រះថេរៈបានបង្រៀននៅបត្រៃវិដកផងព្រះអត្តកថាផងដើម្បីជាការតាំងមាំទៅនៅក្នុងព្រះពុទ្ធសាសនាទៀតដូច្នេះព្រះពុទ្ធសាសនាគឺព្រះធម៌និងព្រះវិន័យនេះក៏បានដាំចុះយ៉ាងមាំក្នុងកោះស្រីលង្កាតាំងអំពីពុទ្ធសតវត្សទី3ក្នុងពុទ្ធសករាជ200ជាងនឹងទៀតគឺថាមានព្រះភិក្ខុសង្ឃសិក្សារក្សាព្រះធម៌រក្សាព្រះពុទ្ធវចនៈនៃព្រះសម្មាសម្ពុទ្ធជាអម្ចាស់មកទៀតឥឡូវនេះខ្ញុំបកណ្ណាខ្ញុំនឹងលើករឿងរ៉ាវជាប់តាក់ទងជាមួយនឹងការរក្សាព្រះពុទ្ធវចនៈជាបន្តបន្តមកនៅក្នុងកោះស្រីលង្កានឹងដែលបងប្អូនពុទ្ធបរិស័ទយើងលោកបានស្ដាប់ទៅនឹងបានចេះហើយក្នុងរឿងហ្នឹងហើយរឿងរ៉ាវទាំងអស់ហ្នឹងខ្ញុំបកណ្ណាខ្ញុំជម្រាបប្រកាសថាស្ទើរតែមិនធ្លាប់ឮអ្នកដែលបានសម្ដែងក្នុងរឿងទាំងអស់ហ្នឹងទេមែនមានន័យថានិយាយនេះអួតតែខ្លួនឯងចេះសម្ដែងមែនខ្ញុំបកណ្ណាខ្ញុំនឹងមានបំណងថាអញ្ចឹងទេមិនមែនថាខ្លួនឯងចេះសម្ដែងគេមិនចេះសម្ដែងមិនថាអញ្ចឹងទេប៉ុន្តែរឿងរ៉ាវទាំងអស់នេះមិនសូវជាបានលើកមកសម្ដែងនៅក្នុងរឿងហ្នឹងដូច្នេះបកណ្ណាក៏ព្រះអង្គពុទ្ធបរិស័ទបងប្អូនយើងទាំងអស់ស្ដាប់ទៅយើងនឹងកើតនៅការដឹងអំពីការរក្សាព្រះពុទ្ធវចនៈនឹងដូច្នេះក្នុងខាងក្រោយមកទៀតខាងក្រោយមកបកណ្ណាគ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់យើងស្ដាប់ទៅខ្ញុំបកណ្ណាខ្ញុំនឹងរៀបរាប់រឿងរ៉ាវដំណើរដើមតើងនៃការរក្សាធម៌រក្សាវិន័យរបស់ព្រះសម្មាសម្ពុទ្ធជាការបន្តរហូតមកដល់បច្ចុប្បន្ននេះទៀតនិយាយអំពីរឿងរ៉ាវខាងក្រោយអំពីព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គទ្រង់បរិនិព្វានទៅបាន400ឆ្នាំជាងទៀតក៏ណានៅក្នុងពុទ្ធសករាជ400បន្តិចបន្តួចហ្នឹងទៀតដូចជា410អីចឹងទៀតណាពុទ្ធសករាជ410អីហ្នឹងដូច្នេះព្រះពុទ្ធសាសនាត្រូវបានផ្សាយចុះក្នុងកោះស្រីលង្កានៅក្នុងពុទ្ធសករាជ236ដូច្នេះមកដល់យើង410នេះវាអាច100ឆ្នាំ100បន្តិចបន្តួចណាព្រះពុទ្ធសាសនាដែលកំពុងតែរីកចម្រើននឹងក្នុងសម័យកាលនោះមាននៅស្ដេចជាអ្នកបង្កសង្គ្រាមយ៉ាងសម្បើមទៀតមកពីឥណ្ឌាត្បូងឈ្មោះព្រាហ្មណ៍តេសៈនេះព្រាហ្មណ៍តេសៈនឹងពុទ្ធបរិស័ទចងចាំទៅក្នុងសម័យរជ្ជកាលរបស់មហាចោនេះគឺជាអ្នកបំផ្លិចបំផ្លាញមនុស្សជាតិផងបាទជាមនុស្សជាតិផង
បានធ្វើដំណើរដឹកនាំទ័ពមកអំពីឥណ្ឌាត្បូងដែលជាជនជាតិថ្មិលជាជនជាតិថ្មិលព្រោះហេតុនោះបានជាអ្នកចាស់បុរាណយើងច្រើនហៅពួកថ្មិលអត់សាសនាព្រោះពួកហ្នឹងគឺថាកំទេចពុទ្ធសាសនាសម្បើមហ៎អសពថ្ងៃគេហៅជនជាតិថ្មិលប៉ុន្តែពីដើមគេហៅថ្មិលហ្នឹងតែសេតើមើលរស្អីនឹងឡជនជាតិថ្មិលហើយដល់ពេលខ្មែរខ្លាយមកថ្មិលមួយទៀតថ្មិលអ្នកណាដែលរៀនមុនអាគមគាថាទៅវិបែកគ្រូចូលអីចឹងទៅដូចអ្នកខ្លះដល់ពេលរៀនមុនគាថាខ្លាំងចឹងវិបែកខុសគ្រូទៅយកអាត្បាល់យើងហ្នឹងយកមកធ្វើជីសីវាយផាច់ចុះផាច់ឡើងលើកត្បាល់មកខំថ្មិញអីវាយត្បាល់ដូចទាត់បាល់លេងចឹងអាហ្នឹងក៏ហៅពួកចេះថ្មិលដែរបើប្រហែលជាអាចខ្លាយមកពីពួកថ្មិលហ្នឹងឯងបានទៅជាថ្មិលហ្នឹងចឹងវាមានពួកជួនជាតិថ្មិលហ្នឹងដែលដឹកនាំដោយព្រាមួយឈ្មោះតេសៈគាត់នេះមានអំណាចណាស់ទៀតព្រោះទឹកដីសរីលង្កាហើយនៅឥណ្ឌាត្បូងហ្នឹងបើយើងឆ្លងកាត់តាមសមុទ្រតែ80គីឡូទេឆ្លងកាត់តាមទឹកហ្នឹង80គីឡូបាទ80គីឡូអញ្ចឹងគាត់នឹងបានបង្កនៅសង្គ្រាមសម្រាប់មនុស្សបង្កការវឹកវរឡើងក្នុងប្រទេសបង្កការវឹកវរឡើងក្នុងប្រទេសក្នុងសម័យនោះស្ដេចវត្តដកាមនីរត់ចេញអំពីខ្សាត់ទៅពួននៅក្នុងព្រៃទៅពួននៅក្នុងព្រៃអាស្រ័យប្រទេសរមអង្គពនាមមហាតេសៈក្នុងព្រៃឯណោះដូច្នេះទៅស្ដេចនឹងបានបង្កសង្គ្រាមនឹងសម្បើមណាកើតមានឧបទ្រពចោរភ័យផងទុព្ភកភ័យផងពួកអ្នកស្រុកនឹងមិនអាចទ្រង់អំរងព្រះពុទ្ធសាសនាបានទេសម័យកាលនឹងគឺថាលំបាកមែនតែនខ្ញុំបកណាខ្ញុំសូមលើកចំណុចនឹងបន្តិចទៀតដើម្បីប្រគេនបកណាគោព្រះអង្គទៀតនៅក្នុងសម័យកាលនោះទៀតសម័យកាលនោះមានបថេរៈនឹងបានប្រជុំពិភាក្សាគ្នាទៀតនឹងប្រជុំពិភាក្សាគ្នាក្នុងសម័យព្រាហ្មណ៍តេសៈដែលបង្កសង្គ្រាមនឹងប្រសង់បានប្រជុំគ្នាហើយក៏បានបញ្ជូនបថេរៈ8អង្គដើម្បីនិមន្តទៅកាន់សំណាក់នៃសកទេវរាជជាប្រអិនថាសូមឲ្យប្រអិននឹងជួយអន្តរាគមដើម្បីកុំឲ្យពួកចៅនឹងវាមកបង្កលុកលុយកើតសង្គ្រាមធំទៅក្នុងកោះស្រីលង្កាបថេរៈ8អង្គបាននិមន្តទៅកាន់សំណាក់នៃប្រអិននឹងសកទេវរាជលោកថាទេរឿងនេះដែលកើតឡើងយ៉ាងនេះខ្ញុំបកណាមិនអាចដើម្បីនឹងហាមឃាត់រឿងសង្គ្រាមនឹងបានទេឃើញទេពុទ្ធសាសនាទៅផ្សាយចូលបាន100ឆ្នាំតិចតួចក្នុងកោះស្រីលង្កាកើតរឿងហ្នឹងតែខ្ញុំបកណាមិនអាចជួយបានទេមានលោកម្ចាស់នឹងនិមន្តឆ្លងកាត់ទៅសមុទ្រម្ខាងទៀតទៅឥណ្ឌាប៉ុន្តែទៅឥណ្ឌាកណ្ដាលឬក៏ទៅឥណ្ឌាកញ្ជើងឬក៏ទៅនគរទ្វីបដើម្បីភៀសខ្លួនទៅនៅទីនោះកណានឹង
ចូលរួមជួយសាងនៅក្បូនឫស្សីយ៉ាងធំនៅនឹងកំពង់ចាំពួកកលបតនៈនឹងដើម្បីនិមន្តកូនចាស់នឹងទៅកាន់សមុទ្រមកខាងទៀតខាងត្រើយនៃសមុទ្រដូច្នេះព្រះអរហន្តទាំងឡាយប្រជុំគ្នាហើយបញ្ជូនព្រះថេរៈ8អង្គទៅរើប្រអិនអន្តរាគមប្រអិនអត់អន្តរាគមកើតទៀតព្រោះវាជាវិបត្តិក្នុងមនុស្សលោកអញ្ចឹងចំណុចហ្នឹងដែលខ្ញុំបកណាខ្ញុំចេះតនឹកឃើញបងប្អូនខ្មែរយើងមួយចំនួនលោកអាងអីអាងចាំអ្នកមានបុណ្យមកលើកសាសនាអញ្ចឹងអាងអីអាងចាំទេវតាមកជួយទៀតមើលក្នុងកោសរីលង្កាកើតសង្គ្រាមមហាចៅតេសៈនៅមានព្រះអរហន្តយងោទាំងដែលព្រះអរហន្តនឹងឯងបានបញ្ជូនព្រះថេរៈ8អង្គទៅជួបដល់ទៅប្រអិនទៅទៀតប្រអិនថាជួយបានអានេះជារឿងកំណត់ហេតុរបស់មនុស្សសលោកកើតឡើងអញ្ចឹងប្រអិនថាជួយអត់បានទេឃើញទេមយាផន្តេឧបណ្ណោចោរោអ្នកសកាបដិពិហេតុងបបិទ្ធលោកម្ចាស់ដ៏ចម្រើនមហាភ័យដែលកើតឡើងនេះហើយពួកចៅនេះកណាមិនអាចហាមឃាត់បានទេប្រអិននៅថាហាមឃាត់បានហើយមិនក៏ខ្មែរយើងមួយមួយចេះតែចាំអ្នកមានបុណ្យមកលើកសាសនាអញ្ចឹងអាហ្នឹងយើងពិចារណាក្នុងរឿងសង្គ្រាមដែលវាកើតឡើងពិតប្រាកដហ្នឹងនិយាយអំពីក្នុងសម័យកាលនោះទៀតនៅឯភ្នំចេតាលៈបរិពតដែលមានព្រះអរហន្តនឹងឯងប្រមាណជា12,000អង្គ12,000អង្គគួងដែរហើយនៅក្នុងទេសៈមហាវិហារហ្នឹងក៏មានព្រះអរហន្តនឹង12,000អង្គដែរសុទ្ធតែព្រះអរហន្តទាំងវាជួនជាសម័យនឹងវាកើតអាសង្គ្រាមអញ្ចឹងទៅស្រុកនឹងវាកើតទូរភិកផងវាកើតមហាចោរភ័យពីចោរនឹងផងអ្នកស្រុកអ្នកភូមិនឹងខំប្រឹងប្រម៉ែប្រមោស្រូវទុកជាចង្រុកសម្រាប់ឧបត្ថម្ភដល់វត្តអារាមនេះអាចផ្គត់ផ្គង់ឲ្យបាន3ឆ្នាំអីសាមណេរឬបាសបាសិកានឹងអាចជួយដាំកោដាំអីប្រគេនលោកឆាន់បានអីចឹងវាមានអាកណ្ដោនឹងវាមកពីណានោះរាប់ម៉ឺនកណ្ដោវាចេញពីព្រៃពីអីណាមកវាចូលទៅកន្លែងដំកល់ស្រូវនឹងវាស៊ីអស់រលីងសល់នឹងកាមហេបានពួកព្រះភិក្ខុសង្ឃ12,000អង្គគង់នៅនឹងចិត្តលៈបរពតនឹងនៃមន្ត្រះរីថាឥឡូវយើងនាំគ្នាទៅកាន់តេសៈមហាវិហារដើម្បីរស់នៅទីនោះព្រោះនៅទីនេះគ្មានស្បៀងអីសម្រាប់ការផ្គត់ផ្គង់ដល់ព្រះភិក្ខុសង្ឃបន្តទៅទៀតទេហើយព្រះភិក្ខុសង្ឃនៅឯតេសៈមហាវិហារឯណោះមានពួកកដោនឹងវាទៅស៊ីស្រូវចឹងអស់ទៅទៀតដែរដោយគ្នាម៉េចហើយនៅឯតេសៈមហាវិហារមានព្រះអរហន្តនឹង12,000អង្គសរុបទាំងអស់24,000អង្គទៀតក្នុងសម័យនោះទៀតពុទ្ធសករាជ400តិចតួចហ្នឹងព្រះពុទ្ធបរិណិព្វានទៅទើបតែ400តិចតួចទេ400ឆ្នាំតិចតួចទេទៀតស្រាប់តែពេលហ្នឹងបថរៈដែលគង់នៅភ្នំចតលៈបរពតហ្នឹងធ្វើដំណើរទៅ
ដើម្បីទៅកាន់តេសៈមហាវិហារឯបថេរៈនៅតេសៈមហាវិហារត្រូវកដលនឹងកាត់ស្រូវអស់នឹងនាំគ្នាថានិមន្តទៅកាន់ចិត្តលៈបរិពតស្រាប់តែពេលទៅក៏ទៅជួបគ្នានៅនឹងកំពង់ស្ទឹងឈ្មោះកម្ភិរៈកន្តរៈជួបគ្នាទាំងអស់អង្គហ្នឹងក៏ដឹងថាអូស្បៀងនៅតាមវត្តទាំងអស់ហ្នឹងអស់ហើយទាំងអស់ហ្នឹងអស់ហើយអញ្ចឹងបថេរៈទាំង24,000អង្គ24,000អង្គវង20,000 24,000 10,000 10,000ណាអញ្ចឹងគឺថា24,000អង្គហ្នឹងលោកក៏និមន្តចូលទៅកាន់កម្ភិរៈកន្តរៈវ័ននៅចិត្តស្ទឹងមាត់ព្រែកកម្ភិរៈកន្តរៈស្ទឹងនោះវាមានព្រៃមួយឈ្មោះកម្ភិរៈកន្តរៈវ័នលោកក៏បាននិមន្តទៅគូនៅក្នុងទីនោះឲ្យអត់អាហារទៀតគង់អត់អាហារគ្រប់អង្គហ្នឹងឯងគ្មានអីឆាន់ទេព្រះរហន្តលោកអត់អីឆាន់អញ្ចឹងដោយសារអត់ចង្ហាន់នឹងព្រះអរហន្តគ្រប់ព្រះអង្គគង់ទៅរហូតបរិនិព្វានដោយអនុបាទិសិសនិព្វាននឹងទាំងអស់អង្គទៅនេះបរិនិព្វាននឹងឯងរហូតដល់ទៅ24,000អង្គបរិនិព្វានដោយសារអត់អាហារក្នុងសម័យសង្គ្រាមរបស់ពួកថ្មិលតេសៈដែលវាយចូលមកកាន់កោះសិរីលង្កានោះជារឿងពិតប្រាកដដែលព្រះពុទ្ធឃោសាចារ្យនឹងឯងលោកបានសរសេរទុកក្នុងកម្ពីសម្មោហវនោទនីអត្តកថានៃព្រះអភិធម្មរឿងទាំងអស់នឹងទៀតហើយធាតរបស់ព្រះអរហន្ត500អង្គនេះក្រោយពីសង្គ្រាមមកព្រះភិក្ខុសង្ឃនឹងឯងក៏ប្រើសកទេវរាជទៅប្រមោទធាតលោកធ្វើបច្ចេកដីធំទុកបច្ចេកដីមួយដាក់ក្នុងកោះសិរីលង្កានឹងទាំង24,000អង្គមិនតិចទេវធាតណោះព្រះរហន្តឡើង24,000អង្គនេះអស្ចារ្យមកដូច្នេះដែលយើងបានស្ដាប់ខ្ញុំប្រកាសណាខ្ញុំបានលើកឡើងថាទាំងដែលមហាភ័យកើតឡើងនេះព្រះថេរៈទាំងឡាយបានបញ្ជូនព្រះថេរៈ8អង្គទៅកាន់សំណាក់ប្អិនថាជួយបានក្នុងរឿងមហាភ័យហ្នឹងអានឹងវាមិនដឹងថាវាច្បាប់អីយ៉ាងម៉េចឬក៏ទេវតាយ៉ាងម៉េចឬកម្មរបស់សត្វថាលោកក្នុងកាលវិបត្តិយ៉ាងម៉េចទៀតណាដោយស្រុកខ្មែរយើងកើតសង្គ្រាម3ឆ្នាំជាងងាប់មនុស្សអស់រាប់លានអ្នកហ្នឹងវាអត់មានឃើញថាអ្នកណាជួយទៅ3អ្នកណាមានបុណ្យប៉ុណ្ណាបើដល់រស់សកុតគ្រប់តអង្គអញ្ចឹងគ្រប់តគ្នាអញ្ចឹងដូចតែគុណគង្ខិនអីគឺយកទៅរឹតកកសកុតអស់លោកអ្នកប្រាជ្ញគេសម្លាប់អស់ដោយសម័យពពតដោយសង្គ្រាមអញ្ចឹងអាហ្នឹងដូចក្នុងរឿងសង្គ្រាមព្រះអរហន្តលោកអត់ចង្ហាន់សកុតអស់24,000អង្គអាហ្នឹងនិយាយពីរឿងនេះនិយាយពីរឿងសង្ខេបទេខ្ញុំបកណ្ណាខ្ញុំនិយាយរៀបរាប់ពីបថេរៈផ្សេងទៀតដែរបថេរៈនឹងឯងលោកបាននិមន្តជួបជុំគ្នាដោយសារសកទេវរាជនឹងបានរៀបចាត់ចែងសកទេវរាជនេះបានរៀបចាត់ចែងជាក្បូនធំក្នុង
សម័យកាលនោះនេះគឺមានសម្ដែងក្នុងអង្គុត្តរនិកាយឯកនិបាតក្នុងរឿងមហាភ័យហ្នឹងទៀតអង្គុត្តរនិកាយឯកនិបាតឯកកនិបាតទៀតនៅក្នុងកាលនោះឯងសកៈទេវរាជនឹងក៏បានកសាងនៅក្បូនយ៉ាងធំទៀតកសាងនៅក្បូនយ៉ាងធំហើយក៏ប្រាប់ដល់ប្រធរៈទាំងឡាយថាភ័យដ៏ធំនេះកើតឡើងហើយភ្លៀងទាំងឡាយក៏មិនមានភិក្ខុទាំងឡាយនឹងលំបាកដោយបច្ច័យសូមលោកម្ចាស់ទាំងអស់និមន្តទៅកាន់កោះមួយទៀតគឺខាងឥណ្ឌាដើម្បីធ្វើការចិញ្ចឹមជីវិតនឹងពេលហ្នឹងប្រធរៈទាំងឡាយក៏បាននិមន្តឡើងទៅកាន់មហាកបោននឹងទាំងកបោនរុស្សីដ៏ធំនឹងឡើងទៅកាន់ទីនោះទៅហើយដល់ពេលទៅនោះវាពេញទាំងកបោននឹងពេញដល់ពេលកបោននឹងពេញអញ្ចឹងទៅវាចូលទៅវាមិនចោះអញ្ចឹងក៏បានធ្វើជាចំណែកតូចតូចមកទៀតនៅតែមិនចោះទៀតនៅតែមិនគ្រប់ទៅទៀតដោយសារតែកបោននឹងវាពេញពេកអាចទៅឆ្លងទៅឥណ្ឌានឹងបានតែនឹងរឿងក្រោយអំពីព្រះសម្មាសម្ពុទ្ធបរិនិព្វាន400ឆ្នាំតិចតួចហ្នឹងទៀតណាទើបនៅក្នុងការនោះមានបថេរៈ60អង្គដែលលោកបាននិមន្តទៅដល់មាត់សមុទ្រកលែងចម្ពុកោណបតនៈកំពង់នឹងកំពង់ឈ្មោះហ្នឹងលោកឃើញថាវាណែនអស់មិនអាចទៅបានអញ្ចឹងលោកព្រះភិក្ខុលោក60អង្គហ្នឹងលោកពភាសាគ្នាថាអញ្ចឹងយើងមិនចាំបាច់ទៅទេព្រោះវាទៅមិនបានទៅហើយឥឡូវយើងនៅលើកោះនេះហើយនាំគ្នារក្សានៅព្រះត្រៃបិដកនាំគ្នារក្សានៅព្រះពុទ្ធវចនៈគឺព្រះត្រៃបិដកអញ្ចឹងបថេរៈទាំងអស់អង្គហ្នឹងលោកត្រឡប់មកពីមាត់សមុទ្រវិញនិមន្តចូលទៅកាន់តក្កណៈមលយជនបតហើយក៏ទៅរស់នៅក្នុងព្រៃហ្នឹងជាមួយអ្នកស្រុកដែលបរភោគស្លឹកឈើមើមឈើហ្នឹងអ្នកស្រុកហ្នឹងទៅរើបានមើមឈើហ្នឹងមានមើមដំឡូងខ្លះស្លឹកឈើខ្លះហ្នឹងយកមកចេះតែប្រគេនលោកឆាន់អីចឹងទៅហើយដូច្នេះទៅលោកដែលរស់នៅក្នុងព្រៃហ្នឹងកាយលោកពេតដែរវាស្ងប់ដែលអំណាចការស្រែកឃ្លានហ្នឹងលោកបានឆាន់ស្លឹកឈើខ្លះមើមឈើខ្លះដំឡូងខ្លះអីចឹងទៅនាំគ្នាទន្ទិញស្វាត់ជាយនៅបត្រៃវិដកហើយការដែលអស់កម្លាំងពេកចឹងទៅក៏យកខ្សាច់នឹងទូនៅលើបសេរសាហើយអង្គុយព័ទ្ធជុំវិញនៅទូលខ្សាច់នឹងពិចារណានៅព្រះបរិយត្តិធម៌ជាមួយនឹងគ្នាទៀតដូច្នេះបថេរៈទាំងអស់អង្គនឹងលោកខំប្រឹងស្វាត់ជាយនៅប្រធូរនឹងគឺថាដើម្បីរក្សាព្រះពុទ្ធវចនៈនេះដើម្បីរក្សាព្រះពុទ្ធវចនៈនៃព្រះសម្មាសម្ពុទ្ធនឹងឲ្យល្អខំប្រឹងទន្ទិញទាំងបត្រៃវដកនិងព្រះអត្តកថាហើយឆាន់តែមើមឈើស្លឹកឈើយ៉ាងនេះរហូតដល់ទៅ12ឆ្នាំទៀត60អង្គនៅក្នុងព្រៃមួយចឹងទៅមករឿងចឹងទៅ12ឆ្នាំទេណាទ្វាតស័កសង្វចរានេះសាធកថាងទេពដកੰងបរិបណ្ណੰកតវាធិរយងសុលោកបានធ្វើការត្រើត្រួងនៅបត្រៃវដកមួយលើដល់ប្រកថាងឲ្យនៅគង់វងអស់រយៈកាល12ឆ្នាំតាមរបៀបបែបហ្នឹងតាមរបៀបបែបហ្នឹងអានឹងមានបថេរៈ60អង្គចឹងទៅដែលលោកនិមន្តទៅគង់នៅក្នុងព្រៃមកកលែងចឹង
ខ្ញុំប្រកាសថាខ្ញុំរៀបរាប់ពីរឿងរ៉ាវបថេរៈផ្សេងទៅទៀតនៅក្នុងការនោះឯងមានបថេរៈមួយព្រះអង្គនឹងឯងលោកមានប្រណាមថាព្រះមហាសោណត្ថេនេះព្រះថេរៈនឹងមួយអង្គនឹងក៏មានប្រវត្តិរឿងរ៉ាវនឹងនេះដែរពីព្រោះក្នុងសម័យកាលនោះមានបថេរៈ3ព្រះអង្គនឹងលោកនិមន្តទៅដែរនិមន្តទៅដល់អាកំពង់ទឹកនឹងដែរវាណែនអញ្ចឹងអញ្ចឹងទើបនៅក្នុងការនោះឯងព្រះថេរៈ3ព្រះអង្គនឹងមានព្រះសង្ឃយុត្តភិនកៈចូលសីវត្ថេមួយបថេរៈប្រណាមអិសេតតថេមួយនិងព្រះមហាសោណត្ថេមួយអញ្ចឹងបថេរៈទាំងពីរហ្នឹងក៏បានពោលនឹងបថេរៈប្រណាមមហាសោណត្ថេថាមហាសោណៈនិមន្តឡើងទៅកាន់ក្បូនហ្នឹងទៅហើយបានព្រះមហាសោណត្ថេសួរបថេរៈពីរអង្គថាចុះលោកម្ចាស់ចុះលោកម្ចាស់នៅមុនតើណាបានលោកថាអវុសោសក្តីស្លាប់ក្នុងទឹកក្តីសក្តីស្លាប់នៅលើគោក្តីវាស្លាប់ដូចតែគ្នាទេកណាននឹងមិនទៅកាន់ត្រើយមកខាងទៀតទេហើយលោកថាឥឡូវអវុសោឯងទៅចុះបានព្រះមហាសោណត្ថេថាទេបើលោកម្ចាស់មិននិមន្តទៅទេកណាក៏មិនទៅដែរអញ្ចឹងដល់ពេលលោកពីរអង្គអត់ព្រមទៅព្រះមហាសាវត្ថេនឹងក៏មហាសោណត្ថេនឹងក៏អត់ទៅនៅបាន3អង្គទៅចុះទៅលើទូកដែរទៀតចុះទៅលើទូកដែរពេលហ្នឹងព្រះចុលសីវត្ថេនិងព្រះអិសិតតត្ថេក៏លោកពោលថាអនាគតទៅអិសិតតអនាគតទៅគឺយើងអាស្រ័យមហាសោណត្ថេនេះហើយនឹងញ៉ាំងពវេនីនៃប្រសាសនាឲ្យចម្រើនអ្នកកំលែងសោណត្ថេអំពីដៃអសោះនឹងអញ្ចឹងបានដល់ពេល3អង្គនឹងនិមន្តទៅថ្វាយបង្គំមហាចេតីទៀតទៅថ្វាយបង្គំមហាចេតីបានប្រាប់ថេរៈ2អង្គថាកណាននឹងទៅថ្វាយបង្គំមហាចេតីទៅថ្វាយបង្គំមហាចេតីអញ្ចឹងបានព្រះមហាសោណត្ថេលោកនិមន្តទៅថ្វាយបង្គំមហាចេតីដែលតម្កល់ព្រះបរមធាតុនៃព្រះសម្មាសម្ពុទ្ធលោកបាននិមន្តទៅតាមលំដាប់ទៅក៏បានទៅដល់វត្តមហាវិហារនេះដែលកាលពីសម័យព្រះមហិន្ទតេហៅឧទានមហាមេឃវ័នហ្នឹងនិមន្តទៅដល់មហាវិហារដល់ក្នុងមហាវិហារហ្នឹងទៀតគ្មានព្រះភិក្ខុសង្ឃឬនេនអីមួយអង្គទេសញ្ញោសូន្យតទេមហាវិហារសូន្យតទេហើយទីលានបច្ចេតដីនឹងឯងគ្មានអ្នកណាថែទេសត្វតែសម្រាមបានបថេរៈនឹងលោកនិមន្តទៅថ្វាយបង្គំមហាចេតដីដោយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅអញ្ចឹងអើលោកគ្រូចាន់ហូបាទជម្រាបសួរបាទបានស្ដាប់មកតាមផ្លូវមកទេអត់ទេបាទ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 លោកមហាព្រះមហាសោណត្ថេនឹងបាននិមន្តទៅថ្វាយបង្គំមហាចេតដីដោយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅអញ្ចឹងហើយក៏បានចូលទៅកាន់សាលាមួយនៅក្នុងបច្ឆមទិសគោពិចារណាថាអីសរីរៈធាតុចេតដីដែលមានសភាពយ៉ាងនេះដូចគ្មានទីពឹងអីធ្លាប់តែមានលៀបដល់ខ្ពងខ្ពស់ធ្លាប់តែមានយុសៈដល់ខ្ពងខ្ពស់
ឥឡូវនោះវាស្ងាត់ឲ្យជ្រាបចុះមហាចេតដីអត់មានលោកមួយអង្គទីលានបចេតដីអត់មានមនុស្សម្នាក់ទៅបូជាសរីរៈធាតុទៅចេតដីអត់មានមនុស្សម្នាក់អីទេស្ងាត់ឲ្យជ្រាបព្រោះប្រាប់ឯកុសងនិមន្តចូលព្រៃខ្លះអង្គ60អង្គទៅនៅក្នុងព្រៃនោះទៅពិចារណាកពីធោអាហើយប្រមាណ100អង្គនោះទៀតឡើងទៅលើទូកក្បូនប្រអិននិមិត្តឲ្យទៅកាន់ត្រើយខាងប្រទេសឥណ្ឌាណាហើយបថេរៈ3អង្គហ្នឹងនិមន្តមកបថេរៈ2អង្គបែកផ្លូវទៅលោកនិមន្តមកកាន់មហាចេតីសិនដល់មកថាសង្វេកអើយសង្វេកកាលសក្តិសង្វេកហើយនឹងការសបស្ាយពុទ្ធសាសនាចូលទៅមិនទាន់បាន100ឆ្នាំស្រួលបួល100តិចតួចគូចានោះអីណាវាកើតឲ្យរឿងមហាសង្គ្រាមនឹងកើតឡើងអញ្ចឹងពេលហ្នឹងបានទេវតាមួយអាស្រ័យនៅនឹងដើមឈើមិនឆ្ងាយពីហ្នឹងនិមិត្តខ្លួនធ្វើជាអបាសកម្នាក់និមិត្តខ្លួនធ្វើជាអបាសកម្នាក់ធ្វើមនុស្សទៅកាន់សំណាក់បតិរៈនឹងមាននៅអង្គនៅមនាលហើយដុំបើស្គរបើមកដុំគូចាស់នោះឯងក៏មនាលឲ្យដុំបើមកដុំហើយក៏ទៅដល់ថ្វាយអង្គមលោកលោកម្ចាស់និមន្តទៅណាបានលោកថងអាត្មាទៅកាន់ទិសខាងត្បូងបើជាទៅលោកថាទៅកាន់ទិសខាងត្បូងអាត្មាទៅកាន់ទិសខាងត្បូងអើលោកម្ចាស់កណាត្រូវទៅកាន់ទិសខាងត្បូងដែរតាអញ្ចឹងលោកម្ចាស់និមន្តទៅមួយកណាទៅទេញោមបាសអាត្មាចាស់ហើយអាត្មាទៅវាយឺតយ៉ាវមិនអាចទៅបានទេញោមទៅមុនអាត្មាចោះកុំឲ្យលំបាកដល់ញោមអេអត់អីលោកម្ចាស់កណាទៅបានតែលោកម្ចាស់មុនទៅទៅបានលោកម្ចាស់ទៅផងនឹងរីករាយដល់កណាផងអញ្ចឹងលោកក៏ប្រមក៏កាន់នៅបាទនឹងជីវរបតិរៈដើរទៅជាមួយទៀតក៏បានទៅដល់តេសៈវាបលិហើយក៏បាននាំមកនៅបាទហើយក៏បានធ្វើនៅទឹកប្រគេនលោកឆាន់អាទឹកដុំបើមកដុំហ្នឹងគ្រូចាស់នោះណាគេទៅវតិរៈបានឆាន់ទៅដូចមានកលាំងបន្តិចឆាន់ទៅដូចជាមានកលាំងទៅទេវតាហ្នឹងចេះនិមិត្តបំប្រួយផ្លូវទៀតបំប្រួយផ្លូវឲ្យបានទៅដល់ស្ទឹងមួយឈ្មោះវេណុអ្នកទីស្ទឹងហ្នឹងបានទៅដល់វត្តមួយដែលគេបានបោះបង់ចោលហើយវត្តហ្នឹងព្រះភិក្ខុសង្ឃបោះឲ្យស្ងាត់ឲ្យជ្រាបហើយក៏បាននិមន្តចាត់ចែងបោះច្រាសសម្អាតវត្តនឹងគង់នៅនឹងបតិរៈនឹងហើយអបាសក់នឹងក៏ចាត់ចែងទៅតែអបាសក់នឹងទេវតាទេណានិមិត្តដល់ថ្ងៃស្អែកឡើងគាត់ក៏បានចាត់ចែងបបោអង្គមនាលនឹងយកទៅប្រគេនលោកប្រគេនបតិរៈឆាន់បតិរៈបានទទួលបាតហើយលោកបាត់បានបន្តិចលោកបាត់លោកថាអាត្មាមិនទទួលច្រើនចឹងទៀតទេទុកឲ្យញោមខ្លះចឹងទៅណាបានបាសក់នឹងចេះតែងវដើម្បីប្រគេនលោកអញ្ចឹងបតិរៈក៏ព្រមទទួលហើយលោកឆាន់ហើយក៏បានធ្វើដំណើរទៅទៀតហើយទេវតានឹងចេះតែសូត្រមន្តគាថាមិនឲ្យវាលឿនណាបានទៅដល់កំពង់ស្ទឹងមួយឈ្មោះចាចរៈនទីប្រមហាសោណថែនឹងហើយក៏បានប្រាប់លោកដល់នឹងវាមានតំបន់មនុស្សគេបរភោគខាងស្លឹកឈើលោកគ្រូចាន់នោះអីបណ្ណខាតកៈមនុស្សដែលនាំគ្នាបរភោគស្លឹកឈើមើមជើប៉ិនរើលែងបានមើមឈើនៅសល់តែស្លឹកឈើទេហូបស្លឹកឈើទេបានបាសអង្គថាលោកម្ចាស់នោះនៅក្នុងនោះមានមនុស្សនៅឃើញផ្សែងហុយមានផ្សែងមិនអីពួកមនុស្សហ្នឹងគេបរភោគស្លឹកឈើមើមឈើលោកម្ចាស់និមន្តទៅនឹងទៅកណាទៅមុនណាក៏ថ្វាយអង្គមលោកទៅមុន
តាំងពុតទៅទៅដើរបាត់បាត់ដើរដើរចូលព្រៃតិចទៅបាត់ប៉ុណ្ណឹងទៅទៅកាន់វិមានខ្លួនឯងទៅវិធិរៈមិនបានដឹងទេលោកអត់បានពិចារណាថាបាសក់នឹងជារណារិស្មានកតនឹងរតនឹងក្នុងព្រៃនោះគេដែរណាទៅចូលបាត់ទៅហើយហើយបិណ្ឌវិធិរៈបានដឹងថាចូលព្រៃទៅគាត់ទៅដល់ព្រៃគាត់បាត់ទៅបានវិធិរៈនឹងទៅទៀតទៅរើអ្នកស្រុកអ្នកភូមិនឹងទៅគេរីករាយចឹងទៅក៏គេរស់នៅក្នុងព្រៃហ្នឹងគេបានស្លឹកឈើខ្លះប៉ុន្តែភាគច្រើនគឺបានស្លឹកឈើហ្នឹងហ្មងបើគេលោកឆាន់ហ្នឹងទៅលោកចេះតែគួងនៅឆាន់ស្លឹកឈើ12ឆ្នាំគេឯងដែរនៅក្នុងព្រៃហ្នឹង12ឆ្នាំទៅចំណែកព្រះអិសេតតថែវិញលោកនិមន្តទៅតាមលំដាប់ទៅក៏បានទៅដល់នោះអលជនបទឯណោះអញ្ចឹងពេលហ្នឹងមានមនុស្សខ្លះហ្នឹងក៏នាំគ្នាបានបំបែកអាផ្លែសកុំហ្នឹងដែលវាអត់ទាន់ឆ្អិនហ្នឹងបើគេលោកឆាន់ហើយនាំមកសៅពួកអាផ្លែសកុំយើងបំបែកផ្លែវាអញ្ចឹងអាខាងក្នុងផ្លែសកុំនោះមានមកសៅលោកគ្រូចាន់ហូណាអញ្ចឹងចាប់ផ្ដើមបើគេលោកឆាន់សកុំហ្នឹងធ្លាប់តែសាច់វាយើងយកមកធ្វើទឹកបានទឹកភេសជ្ជៈនាំគ្នាផ្លែវាយអាផ្លែសកុំនឹងវាយផ្លែសកុំហើយយកអាចិតមកសៅក៏ក្នុងនឹងប្រគេននៅលោកឆាន់លោកឆាន់នៅក្នុងឯងណាបានចាត់ចែងលោកគង់នៅនឹងអលជនបតជាមួយអ្នកស្រុកហ្នឹងទៅអញ្ចឹងតែអញ្ចឹងបានទៅរឿងរ៉ាវខ្លះហ្នឹងក៏លំបាកណាស់តែបានលោកពិចារណាថាមហាសោណាស់ហើយអាហារផឹកខាយ៉ាងនេះតែងតែប្រកាសអញ្ចឹងក៏បាននាំមកនៅបាតនឹងជីពតដណ្ដប់បាតជីពតនឹងនាំបាតហើយនិមន្តទៅមានធ្វើដំណើរទៅមានក្មេងនឹងវាឃើញលោកនិមន្តមកអញ្ចឹងក៏កឹងថាអូលោកម្ចាស់នឹងត្រូវការអីហើយអញ្ចឹងក៏បាននាំគ្នាវាយបំបែកសម្បកផ្លែសកុំនឹងដាក់ប្រគេនលោកឆាន់ទៀតលោកក៏បានឆាន់ផ្លែសកុំនឹងបាន7ថ្ងៃដែរបាន7ថ្ងៃតាមលំដាប់ទៅក៏បាននិមន្តទៅដល់ចរិយសរៈព្រោះមិញចេញវិញ3អង្គណាអញ្ចឹងមនុស្សនឹងខ្លះក៏បានរៀបចាត់ចែងកាន់យកនៅមើមឈូកដែលលះបង់នឹងក៏បានប្រគេនលោកក៏បានឆាន់អាហារនឹងអញ្ចឹងទៅធ្វើដំណើរពីនឹងទៅបានក្មេងអ្នកស្រុកនឹងគេបានចាត់ចែងប្រគេនទៅរស់នៅអញ្ចឹងទៅឆាន់អញ្ចឹងឯងរហូតបានធ្វើដំណើរនឹងទៅនៅជាមួយនឹងអ្នកស្រុកដែលបរិភោគស្លឹកឈើអញ្ចឹងទៅរស់នៅក្នុងនឹងព្រោះមាននាងម្នាក់នឹងជាក្មេងស្រីម្ដាយឪពុកផ្ដាំថាបើសិនបើឃើញលោកម្ចាស់អីនិមន្តមកប្រាប់ណាឲ្យលោកម្ចាស់នៅទៅកន្លែងយើងក្នុងភូមិនឹងអញ្ចឹងបានឃើញលោកម្ចាស់នឹងងើមទៅថាងលោកម្ចាស់សូមនិមន្តអគ្រូគង់នៅនឹងហើយម្ដាយកណាថានិមន្តទៅបានប្រាប់កន្លែងលោកអញ្ចឹងបានប្រធិរៈនឹងចាត់ចែងមុនលោកគង់អីហើយអញ្ចឹងទៅក៏ប្រាប់ថាលោកម្ចាស់ហើយធញ្ញជាតិគ្មានទេក្នុងផ្ទះកណាគេហេធញ្ញជាតិនាមណដ្ឋិអត់មានធញ្ញជាតិទេលោកម្ចាស់កណានឹងក៏ចាត់ចែងនឹងមានដើមឈើសម្បកឈើអីចឹងរហូតដល់ទៅបរិភោគមានរហូតដល់ទៅកើមថ្នោតអីចឹងលោកគ្រូណា
មានកើមថ្នោតគុញចលៈតាបៈស្លឹកនេះស្លឹកនោះសពគ្រប់ប្រការទៅគឺគេចាត់ចែងដំស្លឹកដំអីនឹងគេលោកឆាន់ទៅនឹងអញ្ចឹងបានព្រះអិសិទ្ធតតថានិងព្រះមហាសោណថៃអីនឹងលោកនិមន្តឆាន់អញ្ចឹងដល់វាចាត់ចែងអញ្ចឹងសពគ្រប់ប្រការទៅក៏បាននិមន្តទៅនៅក្នុងព្រៃនឹងជាមួយអ្នកស្រុកគេប្រាប់នឹងរស់នៅនឹងឆាន់ស្លឹកឈើឆាន់មើមឈើនឹងអស់មករយៈកាលនឹងធំអញ្ចឹងទៅអស់មករយៈកាលនឹងធំឡើង12ឆ្នាំទៅប្រទេសរ៣អង្គនឹងឥឡូវរៀបរាប់ពីរឿងមួយទៀតក្នុងសម័យនឹងដែរខ្ញុំបកណាខ្ញុំលើករៀបរាប់ពីរឿងមួយអង្គពីរអង្គនៅរៀងកំសត់បន្តិចទៅទៀតកើតសង្គ្រាមពលប្រទេសរ៉ាផ្សេងផ្សេងលោកនិមន្តទៅកាន់កោះទៅកាន់អីអស់ណាប៉ុន្តែឥឡូវរៀបរាប់ពីរឿងមួយនេះ3ព្រះអង្គមួយក្រុមនោះឥឡូវរៀបរាប់ក្នុងសម័យសង្គ្រាមនឹងដែរទៀតមានឧបជាមួយអង្គនឹងសាមណេរមួយអង្គនឹងអត់បានទៅកាន់សមុទ្រកាន់អីគេទេលោកគិតថាលោកនឹងទៅនៅអាស្រ័យក្នុងព្រៃជាមួយនឹងមនុស្សអ្នកបរភោគស្លឹកឈើមើមឈើអីចឹងលោកក៏មានមុខឈ្មោះទៅកាន់បច្ចន្ទក្រាមចឹងហើយដល់ទៅធ្វើដំណើរទៅលោកគ្រូហើយសាមណេរលោកអត់បាយ7ថ្ងៃឯនោះឃ្លានលោកដល់ទៅឃ្លានទៅទៅស្រាប់តែឃើញដើមថ្នោតមួយដើមវានៅនឹងចិត្តភូមិហ្នឹងវាទុំឆ្ងាញ់ហ្មងនេះសាមណេរថ្នោតទុំឆ្ងាញ់ណាស់ស្អែអញ្ចឹងទៅលោកឃ្លានលោកពេកងាត់ទៅត្រុតទៅអត់បាយ7ថ្ងៃអើយលោកគ្រូចាន់ហូរមួយថ្ងៃ3 4ពេលមែនទេហើយនេះអត់4ថ្ងៃអត់7ថ្ងៃសាមណេរមួយលោកគ្រូឧបជាហ្នឹងអូលោកគ្រូជាម្ចាស់នៃមូនគង់តិចសិនកណ្ដាលឡើងបេះថ្នោតនឹងតិចបានសាមណេរបានលោកទាំងសាមណេរព្រោះសាមណេរឯងទពលភាពម្លឹងខ្សោយម្លឹងហើយនិមន្តឡើងមិនទៅអូអត់អីលោកម្ចាស់មុនគង់ខ្ញុំចាស់កាលណាឡើងថ្នោតនឹងហ្មងសំវោឧបជាយ៉ាងនោះឧបជាលោកគង់ឃើញអណិតណាឧបជានេះក៏ឃ្លានដែរលោកមានអីឆាន់7ថ្ងៃហើយអត់បាយដូចតែគ្នាចាអញ្ចឹងទៅឡើងព្យាយាមឡើងដើមថ្នោតអត់បាយ7ថ្ងៃឡើងដើមថ្នោតគូចាន់ហូអីតែមិនណាអត់បាយ7ថ្ងៃឡើងដើមថ្នោតសាមណេរហ្នឹងដល់នឹងឡើងនឹងឡើងតម្រមនឹងដល់ហើយចេះមានកបិតតូចមួយស្ាក់តឡើងដាកពូលនោះធ្លាក់កវិតនឹងមកទៀតថាដល់ម្ដងនេះកបិតនេះវាធ្លាក់ទៅទៀតដល់វាលោតធ្លាក់អញ្ចឹងលោកអាទាញអាស្លឹកថ្នោតនឹងចងលោកយកចងលោកទាញអាស្លឹកថ្នោតនឹងចងមួយមួយហើយលោកក៏ប្រើពាក្យកបយៈធ្វើម៉េចដើម្បីឲ្យវតេរៈលោកចងអាកំបិតនឹងណាលោកចងកំបិតអញ្ចឹងវតេរៈឃើញអញ្ចឹងលោកអនុគ្រោះលោកចងកំបិតឲ្យនៅនឹងស្លឹកថ្នោតនឹងទៅលោកយូរតិចដល់ហើយលោកបេះអាថ្នោតនឹងមកដល់បេះថ្នោតចុះថ្នោតវាមានទុំច្រើននោះអត់ទៅណាទេលោកគ្រូនៅឧបជានឹងសាមណេរនៅប្រគៀនឆាន់ថ្នោតនោះអាថ្នោតទុំនោះឆាន់នឹងស្អែកលោកឆាន់នឹងនឹងឆាន់តតអស់ថ្នោតនោះទៅណាចុះវាអត់អីឆាន់យើងទៅណាទៀតវាមានផ្លែថ្នោតទៅហើយថ្នោតទុំដល់វាឆាន់អស់យើងទៅចាប់ដើមទៀតណាកាប់ដើមគិតទៅទៀតតែរើមើលក្រែងជួបមនុស្សស្ងាត់ដល់ជ្រាបទៅណាអាសង្គ្រាមនោះវានៅមានអាតំបន់ដែលធ្វើសង្គ្រាមនោះវានៅក្នុងទីក្រុងដែលតែសង្គ្រាមសម្លាប់ទាំងស្ដាច់រត់ចោលព្រៃ
ចូលព្រៃអស់ទៅមនុស្សរត់ចូលក្នុងព្រៃអន់នៅសល់តែពួកថ្មិលអាថ្មិលនឹងឲ្យតែឃើញសម្រាប់លោកសម្រាប់ប្រជាជនពួកជនជាតិថ្មិលអញ្ចឹងបានគេហៅថ្មិលអត់សាសនារឿងហ្នឹងលោកគ្រូចាន់ហូណាវោសម្រាប់ណាសម្រាប់រងគៀលមកមកពីទិសខាងត្បូងមកពួកថ្មិលនឹងដឹកនាំដោយមហាចៅនេះឈ្មោះតៃស័កគាត់ហ្នឹងឈ្មោះតៃស័កអញ្ចឹងទៅបានគង់នៅនឹងឆាន់រហូតអស់ផ្លែថ្នោតនឹងអញ្ចឹងទៅទៅទៀតហ៎កាន់បាតកាន់ជីពរនឹងដាក់អាថ្នោតនឹងខ្លះអញ្ចឹងទៅដែលសល់នឹងសាមណេរនឹងយកទៅឆាន់យានតរៈនឹងឆាន់រហូតអស់ទៅធ្វើដំណើរទៅទៀតទៅទៅទៅបានដល់វត្តមួយគេបោះចោលមានវត្តមួយគេបោះចោលបាត់ហើយសាមណេរនឹងក៏ទៅរៀបចំកន្លែងនឹងប្រគេនលោកគ្រូគង់នៅអញ្ចឹងទៅនឹងហើយបតេរៈនឹងចេះតែឲ្យអាវាតសាមណេរនឹងពេលចូលកាន់វិហារនឹងបដៅឃើញថាសាមណេរនឹងលោកនឹងមានគុណធម៌ពិសេសទៅកមុខនឹងជាអ្នកត្រូវទ្រង់ធម៌ត្រូវទ្រង់វិន័យបត្រៃបដកអីចឹងណាសាមណេរនឹងលោកគោរពកោតក្រែងណាស់កោតក្រែងដល់លោកគ្រូឧបជានឹងសពគ្រប់ប្រការទាំងនឹងសាមណេរនឹងលោកគោរពប្រត្រែងឲ្យលោកចូលទៅក្នុងវត្តនឹងទៅរៀបចាត់ចែងបោះជ្រះក្នុងវត្តចាត់ចែងសម្អាតពលានបច្ចេតដីសពគ្រប់ប្រការចឹងទៅគង់នៅក្នុងវត្តនឹង7ថ្ងៃនឹងអត់មានចង្ហាន់ឆាន់ទេដល់អត់ចង្ហាន់អញ្ចឹងសាមណេរនឹងលោកសឹងពេលមួយទៅលោកទៅសឹងនៅក្នុងព្រៃស្មៅទៅលោកទៅរើបោចស្មៅមើមស្មៅអីគ្រាន់រើឆាន់អីចឹងណាដល់ពេលចឹងទៅវាមានព្រៃនឹងល្វើកខ្វើកខ្វើកអាមនុស្សមកពីក្នុងព្រៃមកក៏ដើរទៅលើបរើក្រែងបានទៅដល់ឃើញអាព្រៃអង្គើគោសុវ័យចិត្តហ្មងអូយសត្វណាស់ប៉ុណ្ណេះបានស៊ីអើយអញហើយក៏ពិតលោកនេននៅក្នុងព្រៃហ្នឹងគ្នាអស់កម្លាំង7ថ្ងៃហ្នឹងធ្វើអីចិត្តកេះអាមើមស្មៅហ្នឹងក្រែងបានមើមតិចតិចឆាន់ណាអាមើមស្មៅហ្នឹងហើយអស់កម្លាំងពេលហ្នឹងធ្វើអីល្វើកអាព្រៃវិញហួរល្វើកទៅហើយពួកនោះវាបានខ្មុំផងបានខ្មុំនឹងផ្លិតបើងាប់ហើយកូនអីវានៅសល់មកផ្លិតនោះកាន់ផ្លិតមួយមកអស់មួយមកដល់ស្រាប់តែយោសាប់អើយសាប់ណាបើនេះបានស៊ីអើយគេអាស្មៅវាកំរើកណាតេណៈចលៈសញ្ញាណាសញ្ញាស្មៅកំរើកស្ទុះទៅអូបើនេះវាយស្ទុះទៅសានេនដេកខ្វើកវើកនៅនឹងនេនមកអងនឹងហាហើយគុណចាស់មុនមកបើណានឹងអាត្មាចេះតែមកទៅកេះស្មៅយកអីទៅក្រែងបានស្មៅអីខ្លះគាត់ឆានអត់អីឆានចឹងហីយកជុលលំចាស់នៅតែឯងចឹងទេអាត្មានៅមួយឧបជាតាឧបជាអាត្មានៅក្នុងកត់ក្នុងបន្ទប់ហ្នឹងក្នុងបន្ទប់អេចេះឥឡូវកណាប្រគិនខ្មុំហ្នឹងមកផ្លិតលំចាស់មុនយកទៅចាត់ចែងទៅឲ្យលំចាស់ចាំនិមន្តទៅចោលតាមដើរផ្លូវនេះចេះទៅកណានៅក្នុងព្រៃនោះឆ្ងាយនោះលោកម្ចាស់និមន្តចូលទៅព្រៃទេចាំកណាតំណុកមរងចំលោកម្ចាស់អីយ៉ាងណាអីចឹងណាគេប្រាប់ចឹងដល់ពេលអញ្ចឹងសាមណេរនឹងលោកបានអាខ្មុំផ្លិតខ្មុំនឹងឯងលោកនិមន្តទៅលោកនិមន្តចេញប៉ុណ្ណឹងទៅអ្នកស្រុកគេមិនគិតរឿងលោកអីបានទេប្រគេនបានប៉ុណ្ណឹងគេចាត់ទុកបុណ្យគេហើយគ្នានេះស៊ីតែមើមស្មៅដែរបានខ្មុំមកផ្លិតហើយមិនចឹងគ្រូចាន់ហូអានឹងគាត់ថាមនុស្សអត់ឃ្លានសោះឲ្យសុខចិត្តអោតឲ្យលោកនេះឲ្យលោកហើយគ្នារត់ចូលព្រៃបាត់ទៅនៅមិញបាននៅនឹងសើពួនហ្នឹង
ពួនខ្លាចដល់មហាចៅឃើញសម្លាប់ហ្នឹងនំគនេះពួនយកពួនឡើងកិច្ចចុះកិច្ចឡើងហ្នឹងនេះសាហាវជាងសម័យយើងពលពតទៀតវេទនាណាណាពលពតគាត់នៅសល់ប្រវោហត់ខ្លះនេះអត់ទេទៀតដល់ពេលមែនតើនោះសាមណេរនឹងលោកបានផ្លិតឃុំនឹងលោកទៅលោកទៅគោះទ្វារលោកគ្រូនឹងលោកទៅជើចិត្តនឹងលោកចេះថាលោកគ្រូនិមន្តបើកទ្វារលោកគ្រូថឹងសាមណេរនឹងឃ្លានខ្លាំងមកនឹងមកនិយាយរឿងឃ្លានហ្នឹងចូលឃ្លានលោកលបើកលបើកអត់ហ៊ានឆានទេចង់យកមកប្រគេនលោកគ្រូលោកគ្រូមុនបើកទ្វារដល់ឧបជាលោកដឹងថាសាមណេរឃ្លាននេះលោកស្ងៀមដល់គោះពីរបីដងចេះតែហៅទៅហើយសាមណេរមិនមុនឃ្លានខ្លាំងអីទេលោកគ្រូកណាបានផ្លិតឃុំមកអើចុះបានបែណាមកសាមណេរកណាលោកគ្រូកណាដេកក្នុងព្រៃស្មៅលវើកលវើកគេស្មាននឹងកណាសัตว์គេនាំគ្នាប្រឹងមករបបបាញ់ស្រាប់មកជួបកណាក៏គេឲ្យផ្លិតឃុំនឹងមកអើចឹងសាមណេរឯងចាត់ចែងធ្វើជាទឹកបានមកចឹងសាមណេរនឹងវល់ល្ងាចលោកគ្រូចាស់នោះល្ងាចធ្វើជាទឹកបានច្វាច់ចុះច្វាច់ឡើងទឹកជាទឹកឃុំទឹកអីហ្នឹងយើទៅប្រគេនព្រោះផ្លិតបើសិនជាផ្លិតជាមួយនឹងទឹកឃុំហ្នឹងអានឹងរាប់ថាជាសត្ថកលឹកបើសិនជាផ្លិតវាទៅទេអត់មានទឹកអានឹងជាជីវជីវឹកលោកគ្រូចាស់នោះណាដល់ពេលមានទឹកវាជានឹងអញ្ចឹងចាត់ចែងលេខទឹកលេខអីប្រគេនលោកឆាន់បានឆ្អែតមកពេលបានភេសជ្ជៈនឹងសាមណេរនឹងចាត់ចែងប្រគេននឹងឆាន់ទៅដល់ពេលអញ្ចឹងទៅយប់នឹងក៏សឹងដល់សឹងអញ្ចឹងទៅសាមណេរលោកមិនដែរសឹងក្នុងទីប្រក់ទីបាំងជាមួយនឹងឧបជាទេអញ្ចឹងពេលចិត្តភ្លឺលោកក៏ចេញវានឹងកាន់បាតកាន់យីពោចូលទៅក្នុងព្រៃទៅព្រោះកំអោយអរុនរះឡើងនៅក្នុងទីប្រក់ទីបាំងជាមួយនឹងលោកគ្រូណាលោកគោរពលោកគ្រូនឹងក៏លោកក៏កាន់បាតលោកក៏និមន្តកាន់បាតកាន់អីចូលទៅក្នុងព្រៃទៅចាំភ្លឺបានមកដល់ពេលបថេរៈលោកក្រើកពីព្រលឹមឡើងអត់ឃើញសាមណេរលោកថាហាសាមណេរហ្នឹងប្រហែលមនុស្សស៊ីបាត់ណាព្រោះសម័យហ្នឹងមនុស្សស៊ីមនុស្សលោកគ្រូមិនមែនត្រឹមតែស៊ីស្លឹកឈើទេនៅក្នុងសម័យកាលនោះវាមានស៊ីស្លឹកឈើខ្លះស៊ីមើមឈើខ្លះស៊ីអីខ្លះស្អីក៏ស៊ីដែរដល់វាអត់ស៊ីមែនតើនោះគឺថាឃើញតែលោកក៏វាយលោកស៊ីដែរលោកក៏ស៊ីដែរដល់ពេលយ៉ាងទៅបានលោកអឧបជាទាំងសាមណេរនឹងបាត់ចឹងហើមលឺចឹងអត់នៅចិត្តនឹងផែមនុស្សស៊ីបាត់ណាលោកក៏គិតថាអញ្ចឹងដល់ពេលភ្លឺឡើងបានសាមណេរនឹងត្រឡប់មកវិញបានលោកថាសាមណេរលោកមកណាលោកកាន់មានតាំងពីឈើស្ទន់ទឹកយកមកប្រគេនលោកគ្រូបានថាសាមណេរឯងទៅណាធ្វើឲ្យភិក្ខុចាស់លោកមានវិតកៈកើតឡើងអញ្ចឹងសាមណេរឯងត្រូវទណ្ឌកម្មហើយថាអញ្ចឹងកណាលោកចាស់កណាទៅនាំអីមកប្រគេនលោកចាស់អញ្ចឹងវិធេរៈលោកបានលុបមុខដណ្ដប់ជីបអញ្ចឹងទាំងពីរអ្នកហ្នឹងក៏បានធ្វើដំណើរទៅបិណ្ឌបាតនៅកន្លែងមនុស្សនៅបានលោកនៅវត្តហ្នឹងឯងតែលោកដឹងពីតំបន់មនុស្សដែលនៅកន្លែងណាអញ្ចឹងណាអញ្ចឹងលោកបានធ្វើដំណើរទៅអ្នកស្រុកហ្នឹងគេប្រគេនពេលនេះគ្រាន់បើបន្តិចបានមើមឈើខ្លះបានតម្លងខ្លះផ្លែឈើខ្លះដែលគេរើមកបានក៏គេប្រគេនលោកដល់ប្រគេនលោកអីបថេរៈឲ្យនឹងសាមណេរហ្នឹងលោកឆានឲ្យលោកនិមន្តទៅនៅវត្តវិញហ្នឹង
លោកទៅនៅវត្តវិញអញ្ចឹងបានសាមណេរនឹងលោកបាននាំមកនៅទឹកលៀងប្របាទផងអីផងបានលោកគ្រូសួរម្ដងទៀតថាយុគមិញនឹងនេននិមន្តទៅណាថាព្រោះកណាកើតសក្តិត្រៃរីងចេះដល់នេនថាទេលោកម្ចាស់កណាគិតថាកណាមិននៅក្នុងទីប្រតិបត្តិបាំងនឹងលោកម្ចាស់ទេហើយកុំឲ្យយ៉ាងនេះយ៉ាងនោះអូអញ្ចឹងទេអីអញ្ចឹងបានអញ្ចឹងសាមណេរឯងមិនគួរនឹងត្រូវតនកម្មទេអញ្ចឹងនោះឥឡូវសាមណេរនៅកន្លែងនឹងហើយកុំទៅណៅណាទៀតក៏បានធ្វើនៅសញ្ញានឹងឲ្យសាមណេរនឹងកុំឲ្យទៅណាហើយលោកនឹងលោកថាលោកចាស់ហើយលោកនៅនឹងលោកនឹងលោកនៅនឹងដល់វិសាមណេរនឹងក៏ធ្វើការរក្សាខ្លួនកិច្ចចុះកិច្ចឡើងទៅនិយាយពីលោកគ្រូណាវធិរៈនឹងលោកគ្រូចាន់ហួរណាលោកជាអនាគាមិបកុលលោកជាអនាគាមិបកុលប៉ុន្តែទីបំផុតទៅនៅដល់មនុស្សចាប់លោកស៊ីអីវាឃ្លានពេកដល់ឃ្លានពេកលោកនៅក្នុងវត្តនឹងពេលមួយនឹងទៅសាមណេរលោកកិច្ចបានទៅលោកគ្រូនឹងលោកចាស់លោកចាស់លោកអត់ទៅណាអញ្ចឹងទៅលោកពិចារណាដល់កម្មរបស់លោកអីផងអញ្ចឹងទៅមនុស្សដែលវាអត់អីស៊ីនឹងនេះមកវាយលោកវាយលោកធ្វើសាច់ស៊ីបានយកលោកឲ្យស៊ីសាច់ព្រះអនាគីមិបកុលទៀតដូចជាសំណោះមែនទេចេះស៊ីលោកមនុស្សអត់ចេះអត់អីស៊ីយើងថាចឹងគឺមិនកើតព្រោះវាអត់អីស៊ីសំខាន់វាអត់អីស៊ីនេះរហូតដល់សម័យហ្នឹងទៅប៉ះមនុស្សស៊ីបានស៊ីផងចូលមនុស្ស12ឆ្នាំយើងគិតមួយឆ្នាំតម្រាំបានមួយឆ្នាំហើយមនុស្សយើងអត់អីស៊ីងាប់ហើយមួយថ្ងៃនឹងយូរប៉ុណ្ណាទៅហើយរហូតដល់ទៅ12ឆ្នាំអញ្ចឹងបានសាមណេរនឹងលោកបានកិច្ចអីចឹងប៉ុន្តែសក្តិនឹងព្រះពុទ្ធកោសាចាក្នុងអត្ថកថាសមោហវនោទនីនឹងថាបថេរៈនឹងជាអនាគាមីហើយខាងក្រោយមកបថេរៈនឹងត្រូវពួកមនុស្សអ្នកស៊ីមនុស្សនឹងជិះចាប់លោកស៊ីទៅហើយចំណែកសាមណេរនេះនិយាយពីរឿងសាមណេរនឹងរស់រសាខ្លួនឲ្យល្អទៅក្រោយពីសង្គ្រាមស្ងប់ទៅរហូតដល់ប្រទេសនឹងចម្រឹងរុងរឿងឡើងទៅលោកក៏បានកាន់យកនៅឧបជាដែលមានសភាពយ៉ាងហ្នឹងលោកបានអាស្រ័យឧបជាដែលបានទូមានទីបដៅលោកហ្នឹងលោកបានទទួលឧបសម្បានលោករៀនប្រពុតវចនៈនឹងលោកខ្លាយទៅជាតិបតកធរៈសាមណេរហ្នឹងណាបណ្ឌិតថាវត្តបកនិក្រតថាថែវត្តបកនិក្រតថាថែសាមណេរហ្នឹងហេបានរឿងប្រមាណលោកគ្រូចាន់ហួរមិញរឿងព្រះមហាសោណថែរឿងព្រះវត្តបកនិកថែហើយនឹងវធិរៈផ្សេងផ្សេងនិយាយអំពីខាងក្រោយមកទើបស្ដាច់គេហៅថាបេតុមហារាជក៏បានឬយើងអាចនិយាយថាយើងអាចនិយាយថាព្រះវត្តគិមនីអភ័យយើងនិយាយអញ្ចឹងក៏បានស្ដេចវត្តគិមនីអញ្ចឹងនៅក្នុងពេលនោះឯងស្រុកទេសនឹងស្ដេចនឹងបានអាស្រ័យមហាទេសៈបានអាស្រ័យប្រធិរៈមហាទេសៈដែរដល់ពេលបានអាស្រ័យប្រធិរៈមហាទេសៈក៏បានកែនតបនៅតាមតំបន់ផ្សេងផ្សេងរហូតដល់ទៅអាចបង្ក្រាបសម្លាប់រហូតដល់ទៅស្ដាច់ព្រាមទេសៈនឹងស្លាប់ទៅក៏បានឡើងសោយរាជម្ដងទៀតឡើងសោយរាជម្ដងទៀតអញ្ចឹងក៏បានកំចាត់កំចាយពួកថ្មិលអន្តេរថៃនឹងអស់ទៅ
ចេញអំពីដែនដេនឌីពួកនឹងរត់ចូលទៅនៅព្រៃម្ដងហ៎អញ្ចឹងបានកើតកូនចៅពួកថ្មិលហ្នឹងមកតរហូតមកដល់បច្ចុប្បន្នហ្នឹងទឹមកំតិចដោយលោកមហិនប្រហែលឆ្នាំមុនហ្នឹងទេពួកថ្មិលហ្នឹងអញ្ចឹងបានជាក្រោយអំពីស្រុកទេសរៀបចាត់ចែងស្រួលបួលទៅព្រះថេរៈទាំងឡាយលោកក៏បាននិមន្តត្រឡប់មកពីកន្លែងផ្សេងផ្សេងដូចជាព្រះថេរៈនៅឯខាងសមុទ្រឥណ្ឌាឆ្លងឥណ្ឌាទៅព្រះថេរៈនៅឯនិគមទ្វីបព្រះថេរៈនៅក្នុងព្រៃ60អង្គព្រះថេរៈ3អង្គមានព្រះមហាសោណត្ថៈអិសិតត្ថៈអីហ្នឹងក៏បាននិមន្តមកកាន់មហាក៏បាននិមន្តមកកាន់កលគមជនបតឈ្មោះមន្ដលារាមវិហារមកជួបជុំគ្នានៅនឹងមកជួបជុំគ្នានឹងហើយមកពីខាងនោះមក700អង្គមកពីខាងឥណ្ឌានោះមកដល់ពេលមកជួបជុំគ្នាទាំងអស់អង្គទៅក៏ពេលដែលស្រុកទេសស្ងប់ស្ងាត់អាហារក៏គ្រប់គ្រាន់អីគ្រប់គ្រាន់ហើយក៏បានពិភាក្សាប្រជុំគ្នានៅក្នុងមន្ដលារាមវិហារនឹងពេលនឹងភិក្ខុទាំងឡាយ60អង្គដែលលោកនៅឯក្នុងព្រៃឆន្ទស្លឹកឈើមើមឈើអីហ្នឹងក៏ពភាសាផ្ទៀងផ្ទាត់នៅប្រត្រៃវិដកដែលបថេរៈទាំងឡាយទៅនៅឯឥណ្ឌាហ្នឹងក៏ផ្ទៀងគ្នាក្នុងរឿងប្រត្រៃវិដកស្វាតជាយទៅគឺថាសំបីតែអសរមួយទួចេញចណៈមួយទួក៏មិនបានបាត់ដែរបងអស្ចារ្យចឹងលោកគ្រូចាន់ហូណាដែលនិយាយថាពីការថែរសាព្រះពុទ្ធវចនៈនេះអេកក្រំពេអេកបច្ចញ្ញណំពេអសមេនតੰងនាមនៈបះសង្សោវាអត់ឃើញថាវាខុសគ្នាម៉េចសំបីអសរមួយទួឬក៏បច្ចញ្ញណៈមួយទួស្រាប់តែពេលហ្នឹងក៏កើតនៅឧបបាទិកថាកើតឡើងថាបរិយត្តិនុខោសាសនាសមូលังឧទាហុបដិបត្តិតើព្រះបរិយត្តិធัวនេះជាឫសគល់នៃប្រសាសនាឬក៏ការបដិបត្តិជាឫសគល់នៃប្រសាសនានៅក្នុងការនោះឯងបថេរៈជាបੰសុកូលិកដ្ឋែលោកលើកឡើងថាបតិបត្តិមូលังនុខោសាសនាសសាសនាសគឺថាការបដិបត្តិនេះគឺជាឫសគល់នៃប្រសាសនាចំណែកពួកភិក្ខុអ្នកត្រើទ្រង់បះប្រយ័ត្នជាធម្មកថាថាព្រះបរិយ័តជាឫសគល់នៃប្រសាសនាពេលនឹងនៅក្នុងមន្ដលារាមវិហារនោះវាបែកគ្នាជាពីរអញ្ចឹងដើម្បីលើកនៅជីណភិស័តរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក៏ឲ្យក្រុមបថេរៈទាំងពីរនឹងលើកឡើងថាដើម្បីជាគ្រឿងអះអាងនៃសាតកៈអញ្ចឹងបានជាព្រះថេរៈបੰសកលិកថាលោកអានពុទ្ធដីកាព្រះអង្គត្រាស់ជាមួយនឹងសុផត្តមុននឹងព្រះអង្គបរិនិព្វានអំពីសមណៈមាន4ប្រការនោះហើយព្រះអង្គត្រាស់ពាក្យចុងក្រោយថាអិមេចសុផត្តភិក្ខុសម្មាវហរិយងអសញ្ញោលោកោអរហន្តេហេអសកកមនីសុផត្តការបើភិក្ខុនៅប្រតិបត្តិដ៏ប្របីលោកនេះនឹងមិនសូនចាក់អរហន្តឡើយនេះលោកលើកឡើងអញ្ចឹងណាហើយបានលើកពាក្យថាបដិបត្តិមូលកੰងមហារាជៈសត្វសាសនាបដិបត្តិសារកੰងព្រះសាសនានេះមានការបដិបត្តិជាមូល
មានសត្វទុសាសនៈនេះមានការបរិបត្តិជាខ្លឹមបរិបត្តិយាធិរន្តាយតតតេការបើការបរិបត្តិត្រទ្រូងនៅសាសនាឈ្មោះទៅនៅនេះបទេរៈជាបੰងសុនឹងលោកលើកឡើងអញ្ចឹងទើបនៅក្នុងកណោះអង្គជំនុំជម្រះទាំងឡាយក៏បានស្ដាប់ហ៎ពេលហ្នឹងបានបទេរៈទាំងឡាយខាងលោកលើកឡើងថាបរិយ័តជាឬគល់នៃសាសនាលោកពលគិតថាឡើងថាជីវតតហន្តិសុតន្តាវិនយោជីវតបតិតាវតៈខន្តិអឡោកੰងសុរិយេអភុតតេយថាព្រះសោតតាំងនៅដរាបណាទាំងដែលព្រះវិន័យនៅរុងរឿងដរាបណាពន្លឺឈ្មោះតនៅតែភ្លឺរុងរឿងដរាបនោះប្រៀបដីដូចជាព្រះអាទិត្យរះឡើងបំភ្លឺចែងចាំងសុតន្តេសុអសន្តេសុប្រមត្ថេវិនយមហេចតមោវិសតិលោកេសុរិយេអដ្ឋង្កតេយថាការបើប្រសូតមិនមានទេទាំងដែលព្រះវិន័យក៏បានពង្វែងផ្លិចទៅហើយងងឹតនឹងមានក្នុងលោកប្រៀបបីដូចជាព្រះសុរិយាអស្តង្គតសុតន្តេរកតេសន្តេបរិបត្តិរកតាបរិបត្តិយ៉ាងទីតោធីរោយោគៈខេមានិធាំងសតេការបើប្រសូតភិក្ខុទាំងឡាយនៅរសានៅឡើយការបដិបត្តិក៏ឈ្មោះថានៅរសាដែរភិក្ខុដែលត្រទ្រូងស្ថិតនៅក្នុងការបដិបត្តិរមែងមិនឃ្លាតចាក់ធัวដកខ្សែមគឺយោគៈប្រកាសអញ្ចឹងលោកគ្រូយ៉ាន់ហូណាព្រះថេរៈជានៃនឹងលោកប្រកាសអញ្ចឹងអញ្ចឹងបាននាំមកប្រសូតមកអញ្ចឹងបានព្រះបੰងសកលថេរៈក៏នៅស្ងៀមទើបនៅក្នុងការនោះបានប្រកាសឡើងថាព្រះបរិយត្តិធัวនេះគឺជាការរក្សានៅព្រះពុទ្ធសាសនាជាការរក្សានៅព្រះពុទ្ធសាសនាព្រះបរិយត្តិធម៌នេះជាឫសគល់នៃសាសនាជាក្លឹមនៃសាសនាហើយឲ្យវិខុដែលលោកត្រទ្រូងនៅក្នុងព្រះបរិយត្តិដែលមានការរសារមកនេះគឺរមែងមិនឃ្លាតចាកគុណធម៌ដែលត្រូវបាននោះទេនិយាយពីរឿងរ៉ាវដែលថាបានប្រជុំចឹងហើយបថេរៈទាំងឡាយក៏បានរសារនៅព្រះពុទ្ធវចនៈនៅក្នុងកាលនោះនិយាយអំពីរឿងរ៉ាវព្រះពុទ្ធវចនៈដែលបានមានបញ្ហានៅក្នុងរឿងសង្គ្រាមនៅក្នុងរឿងសង្គ្រាមការដែលកើតឡើងនៅក្នុងកាលនោះស្រាប់តែនៅក្នុងកាលនោះឯងវាមានបញ្ហាត្រង់ដែលកើតឡើងជាប់តាក់ទងនៅក្នុងរឿងគ្រាទុព្ភកភ័យនេះកម្ពីមហានិទេសនេះកម្ពីមហានិទេសក្នុងខត្តកនិកាយនេះមានប្រធរៈមួយអង្គប្រណិមថាព្រះបថេរៈបណិមបណិមអីចេះចង់ផ្លិចឈ្មោះលោកអព្រះមហារកតតថេលោកបានជាអ្នកត្រទ្រង់បត្រៃវេដកពេលមួយនិមន្តទៅឆ្ងាយទៅដល់សមុទ្រកោះហ្នឹងលោកចេះតែស្វាតជាយកម្ពីមហានិទេសនៅក្នុងពេលហ្នឹងដល់ទៅស្វាតជាយចឹងទៅស្វាតជាយចឹងទៅលោកដូចជាវាមានបញ្ហានឹងអក្សរចេញជាអ្នកហ្នឹងវាអត់ច្បាស់មិនលោកមិនចេះទេប៉ុន្តែលោកចេះហើយវាភ្លេចទៅលោកគ្រូចាន់ហូណាដូចយើងចេះសូត្រធម៌ហើយវាភ្លេចវាភ្លេចគៀតថាគៀតអីនៅក្នុងហ្នឹងវាមិនច្បាស់វាមិនស្ទាត់អញ្ចឹងក៏លោកត្រឡប់មកទៅសួរលោកគ្រូតែលោកគ្រូហ្នឹងពនាមព្រះមហាតិបរកតថែក្នុងសម័យកាលនោះលោកគ្រូក៏ណាសូត្រគម្ពីរមហានិទេសហ្នឹងដូចជាអត់ស្ទាត់ច្រឡំកន្លែងនេះដូចជាមិនដឹងម៉េចម៉ាលោកគ្រូមុន
លោកគ្រូនិមន្តស្វាតជាយឯកណាម្ដងទៀតមើលោកគ្រូទាំងកណាភ្លេចដែរណាអត់ស្ទាត់ដែរណាប៉ុន្តែមានលោកមួយអង្គនោះចេះប្រកាសណាកម្ពីមហានទេសខតកនិកាយហ្នឹងឥឡូវអវសោមហារកតៈចូលទៅរៀនក្នុងសំណាក់នៃលោកដល់ពេលអញ្ចឹងទៅព្រះថេរៈនឹងមហារកតៈថាតើទេកណាអត់រៀនទេលោកចាស់ព្រោះលោកនឹងទ្រុសសិលអត់ស្រឡាញ់ធោអត់ស្រឡាញ់វិន័យឯកណាអត់រៀនជាមួយលោកឯងទៅរៀនទៅដើម្បីរក្សាព្រះពុទ្ធវចនៈទុកបើសិនបើអវសោឯងមិនរៀនយកទេបាត់ទេបាត់ពុទ្ធវចនៈកន្លែងនឹងហ្មងក្នុងមហាណទេបាត់ឥឡូវនិមន្តទៅរៀនទៅចាំកណាទៅអង្គុយជាមួយនៅពេលរៀនហ្នឹងហេបើលោកម្ចាស់និមន្តទៅគង់ក្នុងពេលដែលកណារៀនមានអីកណារៀនយកបានអញ្ចឹងបានព្រះមហាទេវរកតថេរបាននាំកូនសិស្សនេះដែលអ្នកត្រើទ្រូងបត្រៃវដកហ្នឹងព្រះមហារកតថេរហ្នឹងចូលទៅគង់នៅក្នុងសំណាក់របស់លោកហ្នឹងឲ្យសូមឲ្យលោកជួយបង្រៀនជួយប្រាប់អញ្ចឹងលោកសូត្រគម្ពីរមហាទេសសូត្រទៅយើងទៀងយើងទៀងអាកន្លែងណាដែលយើងច្រឡំលោកគ្រូចានោះណាព្រះមហារកតលោកទៀងយើងទៀងទៀងលោកស្ទាត់មកលោកអូកន្លែងនេះច្រឡំច្រឡំលោកចាប់ផ្ដើមកែឡើងវិញកែចាប់តាមមកយប់ឯងសូត្រមកយប់ចាប់មហាទេសហ្នឹងតាំងពីល្ងាចតភ្លឺដល់ពេលចប់ហើយស្រាប់តែឃើញនាងស្អាតមួយនៅក្រមខេលោកអ្នកចេះវត្រៃដកនោះខតកនិកាយហ្នឹងមហាទេសហ្នឹងឯងអាហ្នឹងរឿងមួយរឿងទៅអញ្ចឹងពេលហ្នឹងបានព្រះពុទ្ធវចនៈហ្នឹងត្រូវបានរក្សាដោយសារការផ្លៀងផ្លាត់ណាដោយសារតែព្រះមហារកតថៃលោកបានទៅរៀនពីភិក្ខុទ្រុសសិលមកខំអីហ្នឹងបាត់ចំណាយខ្លះនៅក្នុងមហាទេសហ្នឹងទៅទៀតហើយវាអាចបាត់ប្រសោតខ្នាខ្លះអញ្ចឹងណាវាមិនទាំងអស់ប៉ុន្តែអាចបាត់អញ្ចឹងបានថាអាស្រ័យគុណឧបការៈរបស់លោកក្នុងសម័យដែលលោកអាចរសារព្រះពុទ្ធវចនៈបានទើបនៅក្នុងកាលនោះឯងនិយាយអំពីនៅក្នុងសម័យកាលនោះឯងស្ដេចនេះវត្តគិមនីនេះលោកដង្គុនបតិរៈមួយអង្គមហាទេសថេរដែលមានឧបការៈចំពោះព្រះអង្គដែលពេលដែលស្ដេចនឹងកិច្ចចេញអំពីសង្គ្រាមនឹងស្ដេចនឹងបានទៅពួនអាស្រ័យក្នុងសំណាក់លោកស្ដេចនឹងអញ្ចឹងពេលដែលស្ដេចនឹងត្រឡប់មកវិញបានឡើងសោយរាជរៀបចំប្រទេសស្រួលបួលហើយអញ្ចឹងទៅនឹកឃើញគុណលោកស្ដេចនឹងក៏បានបង្កើតវត្តមួយថ្វាយលោកព្រះនាមថាវត្តអភយគិរីឈ្មោះអញ្ចឹងនៅភ្នំឈ្មោះអភយៈវត្តឈ្មោះអភយគិរីអញ្ចឹងបានគេហៅស្ដេចហ្នឹងថាស្ដេចវត្តដែលគៀមនីអភ័យក៏បានអញ្ចឹងណាហើយកសាងវត្តនោះឈ្មោះអភយគិរីប្រគេនដល់ព្រះថេរៈព្រះមហាទេសថេរហ្នឹងពេលហ្នឹងព្រះមហាថេរៈទេសថេរលោកគឺជាពូជតំណរបស់គណៈមហាវិហារតពីព្រះមហិន្ទតថេរជាមួយនឹងព្រះភិក្ខុសង្ឃច្រើនអង្គប៉ុន្តែអាស្រ័យលៀបសការៈដែលកើតឡើងនេះលោកវាទៅជាចបោកចបល់ដោយតកូលអញ្ចឹងវាអាចខុសធម៌ខុសវិន័យទៀតដល់ខុសធម៌ខុសវិន័យយ៉ាងទៅសំណាក់មហាវិហារនេះចេះតែបដៅលោកថាអវសោឯងកុំចបោកចបល់ជាមួយនឹងស្ដេចរហូតដល់អស់ធម៌អស់វិន័យលោកអត់ព្រមចុះលោកអាងលោកមានស្ដេចជាខ្នងអានឹងក៏ហៅមនុស្សយើងអាងអញ្ចឹងដែរអាងខ្នងអាងស្ដេចអាងអីយ៉ាងទៅចុះស្ដេចដឹងគុណសឹងអីកសាងវត្តឲ្យហើយអត់ប្រព្រឹត្តតាមធម៌តាមវិន័យដល់ពេលប្រសងបដៅមិនស្ដាប់ប្រសងក៏បានធ្វើបព្វាជនីយកម្មបណ្ដេញចេញពេលហ្នឹងបានសិស្សរបស់
មហាទេសដ្ឋែនឹងពនាមថាពហលមសុទេសដ្ឋែនឹងជាសិស្សរបស់ព្រះមហាទេសដ្ឋែនឹងបានធ្វើកម្មដកបាពីជនីយកម្មនឹងចេញបានប្រសងនឹងប្រជុំគ្នាធ្វើអុខេពនីយកម្មដល់ព្រះបហលមសុទេសដ្ឋែនឹងទៀតស្រាប់តែពេលហ្នឹងលោកសិស្សនៅខឹងហ៎អីទៅដាក់បាពីជនីយកម្មគ្រូយើងឥឡូវធ្វើអុខេពនីយកម្មយើងទៀតអញ្ចឹងលោកខឹងក៏បានចេញអំពីសំណាក់មហាវិហារហ្នឹងក៏បានទៅនៅជាមួយព្រះមហាទេសដ្ឋែហ្នឹងហើយក៏បានប្រកាសខ្លួនបំបែកខ្លួនចេញអំពីមហាវិហារជាក្រុមមួយទៀតឡើងចាប់ផ្ដើមពេលហ្នឹងព្រះពុទ្ធសាសនាចាប់ផ្ដើមបែកជាពីរពួកគឺទៅជាពួកមួយក៏ហៅថាគណៈនិកាយមហាវិហារគណៈមួយទៀតទៅជាគណៈអបយកករីទៅដូច្នេះស្ដេចក្ដីអាមាត្យក្ដីមន្ត្រីរាជការក្ដីនឹងនេះជ្រះថ្លាដោយសំណាក់មហាសំណាក់អបយករីទេព្រោះសំណាក់នឹងធ្លាប់បានជួយខ្លួនកាលពីមុនមកអញ្ចឹងទំនុកបម្រុងបច្ច័យ4ជួយឧបត្ថម្ភសពគ្រប់ប្រការកសាងវត្តអារាមជាច្រើនជាសាខារបស់អបយករីណាវាមានបញ្ហាអញ្ចឹងពេលនោះឯងទេណែឬក៏អេបន្តិចតិចសិនណាស្រាប់តែពេលហ្នឹងមានក្រុមនិកាយមួយដែលហូរចូលមកពីឥណ្ឌាដែលនិកាយហ្នឹងពុទ្ធបរិស័ទបានស្ដាប់ខ្ញុំប្រកាសណាខ្ញុំលើកឡើងហើយថាជានិកាយដែលក្រុមឋិតនៅក្នុងពួកមហាសង្ឃិកៈនៅតំបន់នីលន្ទាអញ្ចឹងនិកាយហ្នឹងបានបំបីខ្លួនចេញអំពីនីលន្ទាទៅនៅឯកោសំពីឥណ្ឌាខាងជើងរួមជាមួយនឹងឥណ្ឌាកណ្ដាលពេលហ្នឹងអាស្រ័យវត្តអារាមអបយករីនេះត្រូវការគ្នាត្រូវការកម្លាំងពីសាសនាពុទ្ធសាសនានៅឥណ្ឌាផងហើយត្រូវការកម្លាំងស្ដាច់ឧបត្ថម្ភផងពេលហ្នឹងក៏បានហូរចូលរបៀបពុទ្ធសាសនាមកពីឥណ្ឌាហ្នឹងដែលដឹកនាំដោយក្រុមពួកវៃជីបតកៈនោះដែលមានសម្ព័ន្ធភាពល្អិតល្មួតជាមួយនឹងអបយករីហ្នឹងមានឈ្មោះថាធម្មរុចិនិកាយហើយក៏បានហូរចូលមកកាន់សំណាក់អបយករីហើយគេបានរៀបចាត់ចែងតែនៅកម្ពីបត្រៃវដកប្រភេទថ្មីហើយប្រើជាភាសាសំស្ក្រឹតឲ្យថាជាធោថាជាវិន័យពេលហ្នឹងលោកគ្រូចាន់ហូវាកើតរឿងអញ្ចឹងណាណែអញ្ចឹងបានជាសំណាក់នៃមហាវិហារឃើញថាឥឡូវមានធោមានវិន័យប្រើជាសំស្ក្រឹតកម្ពីអីពួកអវយករីកំណត់រឿងហ្នឹងឯងដែលនាំឲ្យបានបង្កការតសេកម្ពីបត្រៃវដកចោះក្នុងសត្រាឡើងដើម្បីកំឲ្យភិក្ខុសង្ឃដែលលោករៀនកណ្ដេះផងរត់ទៅរៀននោះទៅវាវិញវាអត់មានអីជាគ្រឿងអាងអញ្ចឹងត្រូវតែតសេទុកកត់ត្រាជាកម្ពីឡើងដើម្បីយកច្បាប់នឹងក្រនជាគ្រឿងចំទាស់ជាមួយនឹងពួកអបយករីបាទអរគុណណាស់លោកគ្រូច័ន្ទហួរបានលើកឡើងពីចំណុចត្រង់នេះជារឿងល្អមែនទែនទេឥឡូវនេះដូចជាត្រូវបន្តតិចទៀតទៅព្រោះខ្លាចពុទ្ធបរិស័ទខានស្ដាប់យូរដោយថាខ្ញុំប្រកាសណាខ្ញុំថ្ងៃទី15ហ្នឹងត្រូវទៅថ្វាយបង្គំពុទ្ធដ្ឋាននៅឥណ្ឌាទៀតហើយលោកគ្រូបាទទៅថ្ងៃទី15អញ្ចឹងវាជារឿងនឹងដែលសម្ដែងនោះវាអាចស្លេះអីខ្លះអញ្ចឹងណាអញ្ចឹងគឺថាអាចលើកឡើងខ្លះខ្លះបន្តិចទៀតដែលសារពេលវេលារបស់យើងនៅក្រានបាលដែរឥឡូវនេះសម្ដែងតិចទៀតទៅដើម្បីមូលហេតុរឿងហ្នឹងនៃការរៀបចំព្រះពុទ្ធថ្វាយចណៈហ្នឹងចុះកាន់សត្រាឡើងដោយសាររឿងសង្គ្រាមហ្នឹងផង
ហើយមូលហេតុចម្បងទៀតដោយសារតែពុទ្ធសាសនានឹងមានការបែកបាក់ព្រោះមានព្រះមហាតេសដ្ឋែនឹងលោកចបោកចបល់ទៅដោយស្ដាច់អាងយ៉ាងជាមួយនឹងលួងអីចឹងទៅគាត់អត់បានសើគិតធัวគិតវិន័យអីត្រូវព្រះភិក្ខុសង្ឃធ្វើបាបពីជីវកម្មដោយសំណាក់នៃមហាវិហារនឹងមិនធ្វើបាបពីជីវកម្មដើម្បីចំណែនលោកថាមកពីលោកនឹងមានគ្នាបពុះស្ដាច់បានឆាន់បានលៀបអីមិនចំណែនរឿងចឹងទេរឿងទី1គឺកុំឲ្យខូចធัวកុំឲ្យខូចវិន័យណារឿងសំខាន់ណាអញ្ចឹងលោកគ្រូចានុណាមិនរឿងព្រះភិក្ខុសង្ឃទៅរឿងចំណែនអញ្ចឹងទេមិនមែនទេដល់ពេលអញ្ចឹងទៅវាបែកបាក់ធោបែកបាក់វិន័យនេះវាធ្វើឲ្យមានបញ្ហាសម្បើមហ៎អញ្ចឹងនៅក្នុងសម័យកាលនោះដែលសំណាក់អភយកូរីនេះស្រាប់តែបានទទួលនៅព្រះពុទ្ធសាសនាដែលមានសម្ព័ន្ធភាពធ្វើការរួបរមជាមួយនឹងព្រះពុទ្ធសាសនានៅឥណ្ឌាហើយពុទ្ធសាសនានៅឥណ្ឌានឹងមិនមែនជាក្រុមរបស់ពួកគណៈមហាវិហារទៅទៀតជាក្រុមកិច្ចការងារជាប់តាក់ទើងជាមួយនឹងនិកាយមួយឈ្មោះថាធម្មរុចិនិកាយដែលហូរមកពីឥណ្ឌាដែលដឹកនាំដោយក្រុមពួកវៃជីពតកៈនេះដែលក្រុមនឹងឯងដែលមិនព្រមទទួលធัวទទួលវិន័យក្នុងសង្គីយនីទី2ដោយព្រះយសកកណ្ណកពតថែនោះហើយក៏បាននាំគ្នាបង្កើតទៅជាក្រុមមហាសង្គិកៈនៅតំបន់នីឡន់ទីនឹងហើយហើយក៏បានផ្សាយទៅឥណ្ឌាឃើញជើងនៅឥណ្ឌាកណ្ដាលឥឡូវនេះវាត្រូវហូរមកចូលកាន់ស្រីលង្កាតាមសំណាក់នៃអបយកេរីនេះដែលពេលហ្នឹងក៏បានតាក់តែងនៅប្រភេទបៃដកថ្មីដែលជាភាសាសំស្ក្រឹតហើយប្រកាសថាជាធោជីវិន័យអានឹងខ្ញុំប្រកាសណាខ្ញុំដែលលើកឡើងនេះមានក្នុងគម្ពីរមហាវង្សបរិឆេទទី33គិថាទី99និងគម្ពីរនិកាយសង្កហៈមិនមែនចេះតែនិយាយតែអីលោកគ្រូនោះបែរដេកគិតឲ្យនិយាយថាដឹកមែនទេទានមានច្បាស់លាស់ក្នុងកំណត់ត្រាឯកសារដែលបានសរសេរតាំងពីសម័យកាលនោះមកដូច្នេះចំណែកខាងព្រះភិក្ខុសង្ឃសំណាក់មហាវិហារនេះដែលបានទទួលនៅប្រត្រៃវេដកដ៏បរិសុទ្ធដែលតាំងនៅដោយភាសាបាលីតាំងតែពីសម័យដែលព្រះមហិន្ទថេរៈបាននាំចូលមកកាន់កោះស្រីលង្កាហើយបត្រៃវដកនឹងអត្ថកថានេះត្រូវបានសង្គីយនី3ដងមកហើយនៅក្នុងបឋមសង្គីយនីទុតិយសង្គីយនីនិងតតិយសង្គីយនីហើយត្រូវបានបង្រៀនដោយព្រះមហិន្ទថេរៈក្នុងកោះស្រីលង្កានឹងហើយព្រះភិក្ខុសង្ឃព្រះអរហន្តទាំងអស់ក៏បានត្រើត្រង់បត្រៃវិដកនឹងប្រតិកថានឹងដៃមុខកបាទចាំដៃមាត់តគ្នាមកទៀតទើបបានបថេរៈឃើញសក្តិវិនិច្ឆ័យនៃសតិបញ្ញានៃបច្ឆិមជននឹងមួយជាចំណុចដែលនាំឲ្យកើតការបរិបចាកម្ពីបត្រៃវិដកនឹងម្យ៉ាងទៀតដោយសារឃើញមូលហេតុនៃនិកាយដែលបានហូរចូលនឹងការបែកបាក់និកាយក្រែងគេអាចថានឹងឯធัวនឹងវិន័យអញ្ចឹងបានប្រាប់ភិក្ខុសង្ឃបរិបចាកម្ពីនឹងឯក្នុងអលោកកុហានៅឯមេតលនគរដែលជាមលយជនបត់ឆ្ងាយអំពីទីក្រុងអនុរធបុរៈ68ម៉ៃ68ម៉ៃ
ខាងកាលនោះព្រះភិក្ខុសង្ឃសំណាក់មហាវិហារបានធ្វើការចារបត្រៃម្ដងនឹងអធិកថាដោយកម្លាំងខ្លួនឯងគឺជាការរួបរួមដោយព្រះអរហន្តទៀតធ្វើការចារអត់មានស្ដាច់ទៅឧបត្ថម្ភបាយឧបត្ថម្ភចង្ហាន់ឧបត្ថម្ភស្លឹករឹតអីអត់ទេស្ដាច់មន្ត្រីរាជការអីគេទៅជ្រះថ្លាទៅក្នុងសំណាក់អពយកុរីនោះដល់ពួកអត់ធោអត់វិន័យអីណាជាការលើកតម្កើងអញ្ចឹងប៉ុន្តែដល់ពេលសំណាក់ដែលមានធម៌មានវិន័យប្រព្រឹត្តទៅតាមលំអានរបស់ព្រះសម្មាសម្ពុទ្ធមកនោះអត់មានអ្នកឧបត្ថម្ភទេព្រះភិក្ខុសង្ឃចារកម្ពីក្នុងស្លឹករឹតនៅក្នុងអាលោកកុហានឹងគឺថាដោយកម្លាំងនៃភិក្ខុសង្ឃនឹងឯងដូចបានលើកឡើងថាព្រោះចម្រេច3ដែលនាំឲ្យធ្វើការចារកម្ពីបត្រៃវិដកនោះគ្រូចាស់នោះណាទី1ព្រោះឃើញថាបច្ឆិមជនចំនួនក្រោយមកព្រះភិក្ខុសង្ឃអីនឹងមានសតិបញ្ញាតិចមិនអាចត្រើទ្រង់ចាំដោយមុខកបាតបានងាយទេតើតែមានអសរជាគ្រឿងរក្សាបន្តគ្នាទៅបានទី2ស្រុកកើតទូរភិកភ័យបង្កសង្គ្រាមវឹកវរធ្វើឲ្យការរក្សាបត្រៃវិដកនឹងអតកថាដោយមុខកបាតបានឲ្យលំបាកព្រោះឆ្លងកាត់សង្គ្រាម12ឆ្នាំហើយឃើញទេឆ្លងកាត់សង្គ្រាម12ឆ្នាំនេះឃើញសង្គ្រាមនឹងវានឹងអាចកើតឡើងទៀតធ្វើឲ្យការរក្សាបត្រៃវិដកបានឲ្យលំបាកទី3ដើម្បីមិនឲ្យមានការចបុកចបល់ដោយវាទៈរបស់ពួកនិកាយអបយករីដែលជាអធម្មវាទីបើសិនបើយើងមិនចាចោះទេវាអាចចបុកចបល់ដោយនិកាយនឹងវាមិនច្បាស់ឡោះដែលនិកាយអបយករីគេថាគេពុទ្ធសាសនាដែរនេះអញ្ចឹងវាលំបាកណាស់អញ្ចឹងបានព្រះភិក្ខុសង្ឃសំណាក់មហាវិហារបាននាំគ្នាចារបត្រៃវដកដោយភាសាបាលីគឺជាការថែរក្សាបត្រៃវដកឲ្យបានល្អបើមិនបានចាចោះទេវានឹងមានការចបុកចបល់ពេលដែលប្រកាសឡើងក្នុងពេលដែលមានរឿងឡើងដូចជានៅក្នុងពុទ្ធសករាជ524និង552ខាងក្រោយអំពីការចាវត្រៃវដកស្ទើរតែ100ឆ្នាំទេក្នុងរជ្ជកាលនៃបរិជាមួយឈ្មោះប្របាទភិតយរាជនឹងមានវិវាទក្នុងរឿងវិន័យបានកើតឡើងរវាងសំណាក់មហាវិហារនិងអបយកុរីពេលហ្នឹងបានបរិជានឹងបញ្ជាអាមាត្យមានជាតិជាព្រះឈ្មោះទីខករាយណៈនឹងឲ្យទៅកាន់សំណាក់បតេរៈទាំងពីរហ្នឹងអាមាត្យនឹងបានស្ដាប់សូត្រទាំងពីរចំណែកឲ្យក៏ដល់នៃការវិនិច្ឆ័យអញ្ចឹងបានវិនិច្ឆ័យទៅសូត្រនេះជាចំណែកខាងមហាវិហារសូត្រនេះជាចំណែកនៃអបយករីហើយប្រសិនបើយើងអត់មានកម្ពីជាគ្រឿងអាងរបស់សូត្រយើងទេដែលមានការកត់ត្រាទេតើទៅឲ្យអាមាត្យនឹងវិនិច្ឆ័យមិនទៅឲ្យអ្នកដតីនឹងវានិច្ឆ័យថានេះកម្ពីនេះជាសំណាក់អបយករីហើយកម្ពីនេះជាមហាវិហារមិនអញ្ចឹងតតែមហាវិហារធ្វើការចារទុកទើបអាចសម្រាប់ការវានិច្ឆ័យទៅខាងមុខបានអញ្ចឹងគ្រូចាន់ហូណាវាមានរឿងរ៉ាវទៅទៀតបាទឥឡូវស្ដាប់ប៉ុណ្្នឹងចាស់ដោយសារតែដល់ម៉ោងហើយវត្តជុគេអាចដល់ម៉ោងត្រូវបាត់ពេកព្រោះលឿនជាងគេគឺខាង104អញ្ចឹងចាំស្ដាប់បន្តទៅទៀតថ្ងៃស្អែកហើយខ្ញុំបកណាខ្ញុំក្រណបជាតែអញ្ចឹងលោកគ្រូណាការចារបត្រៃវដកចុះក្នុងស្លឹករឹតនេះក្នុងពុទ្ធសករាជ455រហូតដល់467យ៉ាងណា455និង467ក្នុងចន្លោះហ្នឹងចន្លោះពុទ្ធសករាជ455និង467នេះនៅក្នុងរជ្ជកាលនៃស្ដេចស្រីលង្កានាមថាវត្តគាមនីប៉ុន្តែមិនបានស្ដាច់នៅឧបត្ថម្ភទេព្រោះស្ដាច់នេះគោរពទៅលើព្រះមហាទេសថេរដែលជានិកាយរបស់ពួកអបយកុរីអញ្ចឹងណាអញ្ចឹង455និង467ក្រោយអំពីសង្គ្រាមដ៏ធំឡើងកើតឡើងដោយពុទ្ធបរិស័ទបានស្ដាប់
ខ្ញុំបកណាខ្ញុំលើកឡើងហើយហើយមានរឿងរ៉ាវជាច្រើនដែលកើតឡើងចម្រុងចម្រាសដោយក្នុងពុទ្ធសករាជ558 780រជ្ជកាលស្ដេចវរទេសៈនិងពុទ្ធសករាជ797 810រជ្ជកាលព្រះបាទគោធាបយរាជក៏មានរឿងវិវាទកើតឡើងដែរអញ្ចឹងបានថេរៈទាំងឡាយតែងតែសើធូវិន័យដែលចាស់ក្នុងសង្គ្រឹតនេះថាតែងតែហាមឃាត់នៅពួកអធម្មវាទីបានអធម្មវាទីបានបើសិនបើមិនបានធ្វើការចារក្សាទុកមកទេមិនដឹងថាទៅឃាត់ពួកអធម្មវាទីយ៉ាងម៉េចទេអញ្ចឹងបានរាជការក្រោយក្រោយមកទៀតអាស្រ័យការចាចោះនឹងឯងទើបយកជាអំណះអំអាងរបស់គណៈមហាវិហារថានេះជាបៃដកនេះជាអតកថារបស់មហាវិហារបន្តពីព្រះមហិន្ទកូនណាសំណួរសាក់សួរពីរឿងព្រះវិន័យដែលថាកលបុត្រដែលមានបំណងដើម្បីរៀនឲ្យឆ្លៀសឆ្លាតនៅក្នុងព្រះវិន័យនឹងជាដំបូងត្រូវរៀនឲ្យចប់ខា3សិនកាលណាដែលខា3នឹងគ្រប់គ្រាន់ហើយគឺថាជំនាញក្នុងព្រះវិន័យហើយតាមកពិតខា3នឹងជាឈ្មោះរបស់កម្ពីទេទី1គឺកੰងខាវិតរណីដែលជាអត្តកថាបាតិមោកបញ្យលសេចក្តីនៅក្នុងកម្ពីវិភាំងហ្នឹងហើយហ្នឹងគឺខាទី1ហ៎កੰងខាទេឃើញខាទេឈ្មោះខាទេកੰងខាវិតរណីនេះដូច្នេះត្រូវសិក្សាកម្ពីទី2ដែលជាគៀតថាទេប៉ុន្តែជាទីរីករាយដើម្បីស្រួលងាយចាំដែលរចនាក្នុងសម័យកាលព្រះពុទ្ធឃោសាចារ្យនឹងដោយវិធរៈមួយអង្គនោះឈ្មោះថាមូលសិក្ខានឹងខាដែរឃើញខាទេខាទី2ហើយត្រូវសិក្សានៅគម្ពីរមួយទៀតខុទ្ទកសិក្ខាអញ្ចឹងវាមានកੰងខាវិតរណីវាមានមូលសិក្ខាវាមានខុទ្ទកសិក្ខាអានឹងខា3នឹងអញ្ចឹងសំដីនិយាយដល់ខា3នឹងហើយរឿងចប់តាក់តឹងជាមួយនឹងរឿងពុទ្ធបញ្ញត្តិសូមអាយគុណចាស់បងប្អូនយើងពេលខ្លះយើងគិតថាអីមុនព្រះពុទ្ធជាអម្ចាស់បញ្ញត្តិមានទោសមានអាបត្តិស្អីអញ្ចឹងអញ្ចឹងនោះហើយស្រាប់តែយើងជួលថាតាមកពិតព្រះអង្គបញ្ញត្តិនឹងព្រោះគេតេះឌៀលក្រែងគេមិនជ្រះថ្លាដល់សម័យឥឡូវនេះគេអត់តេះឌៀលទេធ្វើអញ្ចឹងហើយក៏ធ្វើអញ្ចឹងគេមិនមែនមិនជ្រះថ្លាទេអាយើងបរិបត្តិតាមតែគេមិនជ្រះថ្លាទៅវិញគេថាឯងវាចេះចោះអញ្ចឹងទៅក៏មិនបរិបត្តិតាមវិន័យហ្នឹងទៅអានឹងទោសវិញហ្នឹងទៀតព្រោះថាពុទ្ធបញ្ញត្តិនឹងជាបណ្ឌិតវជាទោះព្រោះអាស្រ័យការកន្លងសិក្ខាបទដោយពុទ្ធបញ្ញត្តិតិចស្រាប់តែអាងថាគេមិនតេះឌៀលទេអាងថាធ្វើអញ្ចឹងមិនមែនគេអត់ជ្រះថ្លាទេអីក៏អត់បានទេហើយម្យ៉ាងអាងហ្នឹងមុនពុទ្ធបញ្ញត្តិមានខុសស្អីហើយស្រាប់តែប្រភេទកន្លងសិក្ខាបទទៅមានទោសទៀតព្រោះជាបណ្ណតវជាទោសខ្លះវាជាទោសលោកកវជាទោះបីជាប្រពុតមិនបានបញ្ញត្តិថាជាទោសក៏វាជាទោសវាជាអកុសលដោយការឆានបាយអីមិនជាក្រណបាយបរិភោគជាអកុសលអី
វាមិនមែនទេមិនមែនការបរិភោគបាយនេះវាជាអកុសលទេអើបើយើងវាជាប់ជំពាក់ទៅដោយរសសតណ្ហាទៅអានឹងរឿងផ្សេងណារឿងផ្សេងនឹងគិតរឿងផ្សេងប៉ុន្តែការបរិភោគបាយឲ្យជាទោសអីក្នុងលោកកថាឯងឯងបរិភោគបាយមានទោសអញ្ចឹងចោះដូចជាការផឹកស្រាអីទោះបីថាយ៉ាងម៉េចគឺថាគេឲ្យទោសក្នុងលោកហ្នឹងដល់ពេលមកវាមានទោសទោសព្រោះពុទ្ធបញ្ញត្តិដែលជាប់តាក់ទៅនឹងបណ្ឌិតវជាហើយស្រាប់តែយើងស្ដាប់មិនយល់ត្រេះរិះគិតមិនឃើញស្រាប់តែនាំគ្នាមិនប្រតិបត្តិតាមហ្នឹងវាទៅជាទោសវិញណាព្រោះវាជាទោសបណ្ឌិតវជាណាលោកគ្រូណានឹងប្រយ័ត្នប្រយែងរឿងហ្នឹងឯងប្រយ័ត្នណាហ្នឹងឥឡូវនេះឆ្លើយប៉ុណ្្នឹងចាស់បញ្ជាក់ប៉ុណ្្នឹងហើយរៀបរាប់រឿងរ៉ាវជាបន្តទៅទេទៀតបន្តពីបរិជានឹងឈ្មោះប្របាទវិជ្ជពាហុទី3ទៀតដែលបានលើកតម្កល់តម្កើងព្រះពុទ្ធសាសនាឲ្យត្រូវដេញពួកថ្មិលចេញអំពីដែនព្រះអង្គប៉ុន្តែពួកថ្មិលហ្នឹងក៏នៅតែធ្វើសង្គ្រាមតតាំងប្រឆាំងប្រឆាំងហ្នឹងជាបន្តបន្តហ្នឹងមិនបាត់ទៅណាទេក្រំតែចាញ់សង្គ្រាមអញ្ចឹងទៅហ្នឹងហើយអញ្ចឹងទៅក៏នៅនឹងប៉ុណ្ណាបានស្ដេចវិជ្ជពហុទី3នេះជាអ្នកឆ្លៀសឆ្លាតណាហើយរៀបចំលើកតម្កើងនៅព្រះពុទ្ធសាសនាដោយគុណចាស់បងប្អូនបានជ្រាបហើយស្ដេចនឹងហើយប៉ុន្តែស្ដេចស្រីលង្ការរឿងទាស់មួយយ៉ាងទាស់អាឈ្មោះនឹងដូចគ្នាពេកស្ដេចពីមួយទៅមួយចលិះតែគ្នាអញ្ចឹងបានតែយើងបង្កើតទៅវាឈ្មោះវិជ្ជៈហ្នឹងវាមានមុននឹងចេតាណាឈ្មោះវិជ្ជៈហើយឥឡូវមកវិជ្ជៈនេះទៀតណាយើងដាក់ឈ្មោះទី3ទៅហើយមានវិជ្ជៈមុននឹងទៅទៀតណាគ្រូណាហើយបើសិនតែមានឈ្មោះវិជ្ជៈពាហុទៀតថែមទៀតណាទី4អីចឹងទៅឈ្មោះដូចគ្នាក្នុងសម័យកាលរបស់ស្ដេចវិជ្ជៈពាហុទី3នេះព្រះអង្គទ្រង់បានទំនុកបម្រុងព្រះពុទ្ធសាសនាដែលត្រូវបានសាងឡើងក្នុងរជ្ជកាលមុនរបស់ព្រះបាទវិជ្ជពាហុសរិកសង្កពុទ្ធិដែលព្រះអង្គទ្រង់បានចាត់ចែងឲ្យមានព្រះពុទ្ធសាសនាថេរវាទតែមួយរួបរួមគណៈផ្សេងៗរៀបចាត់ចែងពួកភិក្ខុអ្នកសង្រួមក្នុងធម៌ពួកអត់សិលក៏ឲ្យសឹកទៅឲ្យមានការងារធ្វើពួកអ្នកអាចកែកុនបានក៏កែកុនពួកអ្នកដែលមិនកែកុនបានទ្រុសិលក៏ឲ្យសឹកទៅហើយក៏ចាត់ចែងនឹងបានរតនីសិស្សរបស់ព្រះសិរីបុត្រដែលជាកំពូលគ្រូបង្រៀនព្រះអភិធម្មដល់បីលបាយណាជាគ្រូសំស្ក្រឹតជាគ្រូព្រះវិន័យតែងសារតតិពនីដីការនឹងមានសិស្សមួយអង្គឆ្នើមមែនតើហើយសិស្សនឹងជាប់ពូជពងស្ដាច់ទៅទៀតណាជាពូជពងស្ដាច់គង់នៅក្នុងវត្តឧត្តមពកិរិវិហារដែលជាវត្តដំណររបស់ពុទ្ធាចារ្យគ្រូតារបស់ខ្លួនដែលគ្រូខ្លួនគឺជាព្រះសិរីបុត្រតថែហ្នឹងឯងដល់គ្រូតាគឺព្រះកស្សបៈហ្នឹងអញ្ចឹងគូនៅក្នុងវត្តឧត្តមបរកិរិវិហារហៅវត្តភ្នំលវីហ្នឹងបន្តមកហើយក្នុងបជនលោកច្រើនណាបជនដល់90ឆ្នាំហើយជីវិតរបស់លោកបានតែងកំពីដល់ទៅ10ហើយវិជ្ជៈពាហុទី3ហ្នឹងគឺថាបានណែនាំព្រាមបដៅកោដឹងឲ្យធ្វើ
្វាយខ្លួនជាសិស្សគុណរបស់អ្នកប្រាជ្ញឲ្យកូននឹងឯងសែបគប់អ្នកប្រាជ្ញគឺព្រះថេរៈប្រណិមថាព្រះសង្ឃរកតមហាសម័យនេះដែលបានតែងគម្ពីរសុភោធិលង្ការសុភោធិលង្ការដីកាអត្ថព្យាកយាវុតតោតីជាដើមនេះល្បីល្បាញណាស់តែរកអង្គនឹងឲ្យពរិជាលោកសោយរាជប្រមាណជាបានតែ4ឆ្នាំទេ4ឆ្នាំទេក៏សោយទីវង្គតទៅហើយព្រះអង្គទ្រង់បានលើករាជសម្បត្តិដល់បុត្ររបស់ព្រះអង្គដែលបានសែបគប់ក្នុងសំណាក់ព្រះភិក្ខុសង្ឃណាលោកគ្រូច័ន្ទហ៊ូណាក្នុងសំណាក់នៃព្រះសង្ឃរកតមហាសម័យនេះយកកូនថ្វាយទៅជាសិស្សលោកហើយព្រះសង្ឃនឹងបង្ហាត់បង្រៀនព្រាមបដៅឲ្យរៀនបៃដករៀនអធកថារៀនដីកែណោះរៀនរលឹកដល់ពុទ្ធគុណអីយ៉ាងចឹងកូននឹងមានសក្តីជ្រះថ្លាណាស់រាជបុត្រនឹងត្រូវបានឡើងសោយរាជក្នុងពុទ្ធសករាជ1782ពុទ្ធបរិស័ទត្រូវចាំសម័យកាលនឹងផងលោកគ្រូច័ន្ទហូណា1782ព្រោះក្នុងសម័យកាលនេះមានភាពអស្ចារ្យមួយដែលពុទ្ធបរិស័ទត្រូវស្ដាប់ដែលព្រះបរមសារីធិព្រះចង្កូមកែវរបស់ព្រះសម្មាសម្ពុទ្ធដែលយើងហៅថាព្រះទាតធិធលោកគ្រូត្រូវបាននាំមកអំពីដែនកលឹងករតដោយនាងហេមជាលីនិងតន្តកុមារនោះមកដល់ក្នុងកោះសរិលង្កាតាំងពីពុទ្ធសករាជ800ជាងមកដូច្នេះ800ជាងរហូតមកដល់1782វាចូល900ចូល900ឆ្នាំជាងលោកគ្រូណាអត់ដែលមានធ្វើបារិហាអីទេអត់មានដែលបានឃើញថាមានកំណត់កត់ត្រាទុកដោយបតិរៈក្នុងសម័យនោះលោកឃើញគឺថាអត់ដែលមានប៉ុន្តែក្នុងសម័យរជ្ជកាលស្ដេចនេះព្រះបរមធិរនឹងធ្វើបារិហាណែវាមានភាពអស្ចារ្យអញ្ចឹងដែលយើងត្រូវស្គាល់ថាស្ដេចនឹងជារាជបុត្ររបស់ព្រះបាទវិជ្ជយពហុទី3នឹងដែលឡើងក្រឹងរិទ្ធបន្តក្នុងពុទ្ធសករាជ1782ហើយស្ដេចនឹងគឺជាអ្នកសិក្សាជំនាញក្នុងបីដកអត្តកថាដេកាហើយជាសិស្សរបស់ព្រះសង្ឃរកតមហាសម័យនឹងក្នុងពុទ្ធសករាជ1782មិនយូរប្រមាណទេណាជាកាល2500លោកគ្រូណាប៉ុន្តែកាលពី1782ពុទ្ធសករាជនឹងពេលដែលប្របីតាសោយទីបង្គត់ទៅមន្ត្រីរាជការនឹងក៏អភិសេកបរិជ្ជបុត្រនឹងឲ្យបានឡើងគ្រងរាជហើយក៏ដាក់ឈ្មោះថាបរកមពិហុឈ្មោះនឹងចលិះគ្នាទេណាពីមុននឹងមានបរកមពិហុនឹងមុនស្ដេចវិជ្ជយៈនឹងបរកមពិហុនឹងគឺចំនួនព្រះសរិបុត្រអ្នកតែងដីកាឈ្មោះបរកមពិហុឥឡូវនេះមកដាក់ឈ្មោះព្រះរាជាដែលឡើងសោយរាជក្នុងពុទ្ធសករាជ1782នេះឈ្មោះបរកមពិហុប៉ុន្តែហៅថាបណ្ឌិតបរកមពិហុហ្នឹងហើយហៅបណ្ឌិតព្រោះថាស្ដេចនឹងចេះណាចេះជាងស្ដេចមុនស្ដេចមុនក្រំជ្រះថ្លាអីចឹងប៉ុន្តែស្ដេចអង្គនេះមិនមែនចឹងទេបានរៀនផ្ទាល់សិក្សាផ្ទាល់ក្រោយអំពីព្រះអង្គទ្រង់បានឡើងសោយរាជហើយព្រះអង្គមានបំណងដើម្បីទៅកំទេចពួកថ្មិលនិងពួកជនជាតិចលៈដែលមាននៅក្នុងទីក្រុងពលដ្ឋនឹងដែលមានស្ដេចមាឃៈជាដើមដែលបានសោយរាជឲ្យបំផ្លាញព្រះពុទ្ធសាសនានោះដែលស្ដេចនឹងឡើងសោយរាជបានរហូតដល់21ឆ្នាំ
ហើយត្រូវបំផ្លាញព្រះពុទ្ធសាសនានឹងស្ទើរតែអស់នឹងស្ទើរតែអស់ពុទ្ធបរិស័ទបានស្ដាប់ហើយស្ដេចមាឃៈដែលសោយរាជក្នុងពុទ្ធសករាជ1757ហើយឡើងសោយរាជនឹងឡើង21ឆ្នាំហើយរជ្ជកាលស្ដេចនឹងត្រូវបានកំទេចព្រះពុទ្ធសាសនាអស់ដែលក្នុងរជ្ជកាលនឹងនៅមានភិក្ខុនៃនៅមានសាមណេរីនៅឡើយទេរជ្ជកាលនឹងហើយត្រូវបំផ្លាញដោយស្ដេចឈ្មោះមាឃៈមកពីកលឹងករតមកនៅហើយបានស្ដេចវិជ្ជៈពិហុទី3ឡើងតតាំងវិញមកធ្វើសង្គ្រាមតតាំងវិញឡើងសោយរាជ្យពុទ្ធសករាជ1778បានកំទេចពួកថ្មិលមួយចំនួនថាស្ដេចមាឃៈហ្នឹងគេនៅតែគ្រប់គ្រងជាតំបន់ស្វាយយ័តគេមួយជាការបង្កើតនៅអបគមមួយដើម្បីតតាំងប្រឆាំងជាមួយនឹងស្ដេចនឹងដដែលការទួនសង្គ្រាមអញ្ចឹងបានជារាជបុត្ររបស់ស្ដេចនឹងឡើងសោយរាជ្យដែលមានឈ្មោះថាបណ្ឌិតបរកមៈពិហុទី3នេះក្នុងពុទ្ធសករាជ1782នេះដែលបានឡើងគ្រងរាជ្យហើយមុននឹងព្រះអង្គទៅធ្វើសង្គ្រាមព្រះអង្គគិតថានឹងបូជាព្រះចង្កូមកែវរបស់ព្រះសម្មាសម្ពុទ្ធបន្ទាប់អំពីការបូជាហើយនឹងចូលទៅធ្វើសង្គ្រាមជាមួយនឹងពួកថ្មិលពេលហ្នឹងព្រះអង្គទ្រង់បាននាំព្រះចង្កូមកែវព្រះអង្គអំពីពលៈសិលាដែលជាជន់ពុទ្ធតូនិបុរីដែលបានកសាងដោយប្របីតានឹងជាប្រាសាទស្អាតណាស់សម្រាប់តម្កល់នៅព្រះចង្កូមកែវគោរពបូជានឹងហើយយកមកធ្វើពិធីបុណ្យយ៉ាងក្រឹកក្រែងព្រះជីអង្គនឹងដឹកនាំដោយប្រសង់ជាអ្នកត្រើទ្រង់នៅគុណធម៌ផ្សេងផ្សេងណែនាំពុទ្ធបរិស័ទគោរពបូជាព្រះចង្កូមកែវទាំងអ្នកក្នុងទីក្រុងនឹងព្រះជីនឹងក៏បានក្រាបថ្វាយបង្គំគ្រប់គណៈចិត្តទាំង3កាលដែលថាគ្រប់ទាំងគណៈចិត្តដែលកំពុងកើតឡើងហើយតាំងនៅហើយនឹងរលត់ទៅគឺថាគ្រប់គណៈចិត្តទាំង3នឹងគឺថាដោយសេចក្តីគោរពចំពោះព្រះសម្មាសម្ពុទ្ធនឹងឯងដោយសេចក្តីជ្រះថ្លាព្រះអង្គបានទទួលកសាងបដិស្ថាននៅប្រាសាទបន្ថែមទៀតតម្កល់ព្រះចង្កូមកៅដែលមានតម្លៃច្រើននៅក្នុងកណ្ដាលនៃប្រាសាទតម្កល់ព្រះបរមធាតុព្រះទៀតតធាតុគឺចង្កូមកៅរបស់ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានឲ្យគេកសាងអាសនៈដែលមានតម្លៃច្រើនដែលមានតម្លៃច្រើនសម្រាប់ការគោរពបូជាទ្រង់បានប្រើកែវមណីមួយដួងធំជាគ្រឿងបូជាព្រះចង្កូមកែវព្រះអង្គទ្រង់បានចាត់ចែងកែវមណីដ៏វិចិត្រស្អាតសម្រាប់ធ្វើជាកែវខ្នាតធំមួយសម្រាប់គ្របតម្កល់ទៅព្រះចង្កូមកែវនោះហើយក៏បានកសាងនៅមាសប្រមាណជា5000ផែនសម្រាប់សាងជាបង្អប់តម្កល់នៅព្រះចង្កូមកែវកសាងនៅប្រាក់ប្រមាណជា 25,000 សម្រាប់កសាងជាបង្អប់ត្រួតសម្រាប់នគរព្រះចង្កូមកែវនិងព្រះរាជាទ្រង់បានកាន់យកព្រះចង្កូមកែវលើព្រះហស្ថរបស់ព្រះអង្គទាំងកាន់ដោយព្រះហស្ថរបស់ព្រះអង្គពេលនោះស្រាប់តែព្រះរាជានឹងក្នុងពិធីបុណ្យដែលមានប្រសង់ជាច្រើនអង្គសត្វអ្នកត្រើទ្រង់3ដកអតកថាដីកាជាអ្នកជំនាញអ្នកប្រាជ្ញរួមទាំងពុទ្ធបរិស័ទដ៏ច្រើនសព្វព្រះរាជានឹងជ្រះថ្លាពេកក៏ចាប់ផ្ដើមធ្វើសច្ចកិរិយាលោកគ្រូធ្វើសច្ចកិរិយានឹងកណ្ដាលប្រសង់យ៉ាងធំហ្នឹងសច្ចកិរិយានឹងពោលឡើងខ្ញុំសុំពោលតាមស្ដេចហ្នឹងទេណាអ្នកធ្វើសច្ចកិរិយាឲ្យពុទ្ធបរិស័ទយើងស្ដាប់ពាក្យរបស់
ស្ដេចនឹងដែលធ្វើសច្ចៈកិរិយានឹងដែលខ្ញុំបកណាខ្ញុំនិយាយថាតាំងអំពីព្រះបរមធាតុមកបដិស្ថានក្នុងកោះស្រីលង្កា900ឆ្នាំមិនដែលធ្លាប់មានការធ្វើបដិហាររបស់ព្រះចង្កូមកាម្ដងណាឡើយប៉ុន្តែក្នុងសម័យរជ្ជកាលរបស់ស្ដេចបណ្ឌិតបរកមពហុទី3ពុទ្ធសករាជ1782នេះស្រាប់តែព្រះបរមធាតុធ្វើបដិហាហាក់បីដូចជាប្រពុតគង់នៅអញ្ចឹងដោយស្ដេចនឹងបានពូជាគៀតថានៅក្នុងការពូលសរសើរគុណរបស់ព្រះសម្មាសម្ពុទ្ធរួមទាំងសាចកិរិយាក្នុងកណ្ដាលព្រះសង្ឃដ៏ធំនិងពុទ្ធបរិស័ទថាព្រះដ៏មានព្រះភិក្ខជាប្រពុតជាម្ចាស់ព្រះអង្គទ្រង់ខ្ពង់ពោះជាងទេពទ្រង់មានព្រះមហិទ្ធិឫទ្ធិជាព្រះមនីព្រះអង្គមកលង្ការហូតដល់3ដងព្រះអង្គទ្រង់ជានរជនដ៏ខ្ពង់ពោះគង់នៅក្នុងទីនោះទ្រង់ធ្វើស្ថានទី16កន្លែងជាទីប្រើប្រាស់ដ៏សំខាន់ជាបរិភោគចេតីក្នុងលង្កានេះហើយស្ដេចក៏ត្រឡប់ទៅវិញដូច្នោះលង្កាទើបមិនធ្លាក់នៅក្នុងអំណាចរបស់បរិជាអ្នកជាមច្ឆាទិដ្ឋិតែនឹងរុងរឿងក្នុងអំណាចរបស់បរិជាអ្នកជាសមាទិដ្ឋិសំបីក្នុងការមុនប្រជើអិសាសៈអិសលៈអ្នកជាអរោះរបស់ប្របាទមុទ្ធសេវៈទ្រង់ឆ្លៀសក្នុងនយោបាយគ្រប់គ្រងទ្រង់ឈ្នះថ្មិល2នាក់គឺថ្មិលសេនៈនិងកុតិកៈបុត្ររបស់នាយទីហ៊ានសេះនិងនាយទីហ៊ានទូកសោយរាជសម្បត្តិគ្រប់គ្រងរក្សាព្រះពុទ្ធសាសនាប្របាទទុតតគាមនីអភ័យមហារាជទ្រង់ឈ្នះពួកអេឡារៈជនជាតិថ្មិលហើយគ្រប់គ្រងរក្សាអាណាចក្រនិងសាសនចតុកប្របាទវត្តគាមនីអភ័យទ្រង់ឈ្នះពួកថ្មិលដ៏សាហាវក្នុងចំបាំងរហូតដល់ទៅ5ដងទើបគ្រប់គ្រងរាសាអាណាចក្រនិងសាសនចក្រព្រះបាទធាតុសេនទ្រង់ឈ្នះបរិជាថ្មិល6ប្រអង្គអ្នកមាននាយទីហ៊ានដ៏ធំមិនមែនតិចទ្រង់គ្រប់គ្រងរាសាអាណាចក្រនិងសាសនចក្រទុកចំណែកព្រះមហាវិជ្ជពិហុទ្រង់បានបណ្ដេញទីហ៊ានចោលៈនិងទីហ៊ានថ្មិលឲ្យជៀសចេញទៅទ្រង់គ្រប់គ្រងរាសាអាណាចក្រនិងសាសនចក្រទុកសំបីឥឡូវនេះយើងក៏ប្រាថ្នានឹងពិចិត្រពួកថ្មិលអ្នកអាស្រ័យក្នុងដែនបតិដ្ឋាបង្កការក្បត់ទំលាយវិហារនិងព្រះពុទ្ធសាសនាយើងនឹងពិចិត្របរិជា2អង្គគឺព្រះបាទមាខៈនិងព្រះចៅជយពិហុហើយទំនុកបម្រុងអាណាចក្រនិងសាសនចក្រឲ្យរុងរឿងពាក្យនេះជាពាក្យពិតយើងនឹងពោលពាក្យដតីទៀតគឺព្រះចៅផែនដីមានព្រះបាទកោសលជាប្រមុខទ្រង់មានព្រះបញ្ញាទ្រង់ជាអិសរិយយសដ៏ធំបានស្ដាប់ព្រះសទ្ធម្មទេសនាតើតប្រណេតបរិហាផ្សេងៗចំពោះប្រភ័ក្ររបស់ព្រះសាស្តាការប្រអង្គគួងបថរមាននៅទ្រង់បានបំពេញប្រយោជន៍ហើយព្រះបាទផែនដីដែលបានឧបត្តិកើងការព្រះសម្មាសម្ពុទ្ធបរិណិព្វានហើយក៏មានមហិទ្ធិឫទ្ធិគឺព្រះបាទសិរីធម្មាសោកជាដើមទ្រង់ឃើញបរិហាផ្សេងៗនិងឃើញព្រះពុទ្ធនិមិត្តជាដើមទ្រង់ត្រូវទ្រង់ប្រជញ្ញអាជីពបំពេញប្រយោជន៍ដល់ប្របីហើយព្រះពុទ្ធជាម្ចាស់ទ្រង់បំពេញពុទ្ធកិច្ចហើយទ្រង់ផ្ទុំបរិណិព្វានលើក្រែជាទីបរិណិព្វានក្នុងឧទ្យានរបស់ស្ដេចមល្លៈការប្រអង្គទ្រង់តាំងព្រះមហាអធិដ្ឋាន5ប្រការ
គុំនឹងទ្រង់តាំងអតិថានបន្តិចបន្តួចខ្លះឬក៏ទេណោដូច្នោះមកដល់ឥឡូវនេះដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់ព្រះបរមសារីធាតុនិងបរិភោគធាតុទាំងអស់ទើបសំដែងបរិហារដូច្នោះការប្រមានព្រះភិក្ខុទ្រង់ជាអ្នកនាំនៃមនីទ្រង់តាំងព្រះសច្ចាធិដ្ឋានរហូត 5,000 ឆ្នាំដែលព្រះសាសនាព្រះអង្គប្រព្រឹត្តទៅនឹងទ្រង់ឃើញប្របាទផែនដីអ្នកមានសទ្ធាមានសិលទ្រង់ធរៈដោយព្រះញាណនៃចក្ខុក្នុងចំណោមក្សត្រទាំងនោះយើងមិនគិតថាព្រះអង្គនឹងមិនទ្រង់ឃើញយើងឡើយបើព្រះអង្គគង់ជាព្រះនាមថាព្រះពុទ្ធពិតប្រកបព្រះអង្គទ្រង់ឃើញយើងបើយើងរួមនៅក្នុងចំណោមនៃពពក្សត្រអ្នកជីវិរៈបរោះក្រៃលែងអ្នកមានសទ្ធាទាំងនោះបើយើងនឹងបានញោមញីសត្រូវក្នុងសង្គ្រាមហើយទំនុកបម្រុងអាណាចក្រនិងសាសនាចក្រសោតឥឡូវនេះសូមព្រះបរមធាតុសំដែងបរិហារដល់យើងនៅក្នុងគណៈពេលនេះព្រះជីនឹងពោលចឹងគ្រូចាស់នោះណាស្រាប់តែកាន់ព្រះបរមធាតុប៉ុណ្ណឹងមែនទៅធ្វើបរិហារឆ្កោឆ្កោឯងមនុស្សរាប់ពាន់ម៉ឺននាក់ទៅហ៊ានមន្ត្រីរាជការព្រះសង្ឃអ្នកត្រត្រួងនៃគុណវុឌ្ឍអីទ្រួមទាំងកសាងបច្ចេកដីធំធំឲ្យកាន់ព្រះបរមធាតុចង្គំកៅនៅប្រកាសឡើងក្រន់តែចប់សេចក្តីប្រកាសប្រមាណរបស់ស្ដេចអំបញ្ញមិញដល់ខ្ញុំប្រកាសហ្នឹងគឺពាក្យស្ដេចហ្នឹងឯងស្រាប់តែក្រន់ប្រកាសឲ្យលោកគ្រូច័ន្ទហួរអើយមិនដែលឃើញទេស្រុកស្រីលង្កាព្រះបរមធាតុនឹងនាំមកពីកលឹងករតមិនធ្លាប់មានប្រវត្តិទេស្រាប់តែពេលហ្នឹងព្រះចង្គំកៅរបស់ព្រះសាវាសម្ពុទ្ធស្រាប់តែអណ្ដែតចេញអំពីប្រហោះរបស់ពរិជានឹងឡើងទៅកាន់អាកាសប្រៀបបីដូចជាពន្លឺដួងព្រះច័ន្ទដែលរះឡើងអញ្ចឹងហើយពេលនោះឯងកូននិមិត្តជាព្រះរូបរបស់ព្រះសម្មាសម្ពុទ្ធដ៏ស្រស់ស្អាតឯងបញ្ចេញឈោប៉ុនរាំងសីឡើងភ្លឺស្វាងពេញទីក្រុងរបស់ពលតិហើយសំដែងបាដហាដ៏អស្ចារ្យអស្ចារ្យមែនមិនដែលធ្លាប់មាននេះក្នុងពុទ្ធសករាជ1782កើតមានរឿងហ្នឹងវោអស្ចារ្យណាស់ទៀតពេលហ្នឹងបរិជាទ្រង់ជាអិសរៈលើជនត្រេកអរណាស់ដោយអំណាចឃើញព្រះបរមធាតុអណ្ដែតទៅលើអាកាសហើយសំដែងនៅបរិហាដែលបរិហាហ្នឹងបរិជាលោកពោលទៅជាសច្ចកិរិយាទាំងដែលមិនធ្លាប់មានសំដែងក្នុងកពីធัวថាអនាគតទៅព្រះបរមធាតុនឹងសំដែងបរិហាអត់មានសោះធ្លាប់តែមានក្នុងអតកថាថាមានមហាអធិដ្ឋាន5របស់ព្រះសម្មាសម្ពុទ្ធដូចជាអធិដ្ឋានដែលនាំឲ្យមហាពូមកកាន់កោះស្រីលង្កាអីចឹងណាប៉ុនមិនធ្លាប់មានចឹងបរិជាដល់ជ្រះថ្លាធ្លាប់រៀន3ដងអធិកថានឹងទៅលោកពូទៅតាមសច្ចកិរិយាដែលលោកជ្រះថ្លានឹងទៅនៅក្នុងពតិប៉ុនដ៏ធំនឹងស្រាប់តែបរិហារនឹងកើតឡើងចឹងអស្ចារ្យមែនតែនអស្ចារ្យមែនតែនហើយស្រាប់តែសំដែងនៅបរិហារមានពលឺនឹងគឺថាភ្លឺពេញទីក្រុងហើយស្រាប់តែព្រះបរមធាតុនឹងក៏អណ្ដែតចុះមកនៅលើប្រហោះរបស់ពរិជាដូចដើមវិញហើយពេលហ្នឹងគ្រូច័ន្ទហូឯងបានមើលបរិហារអត់កណ្ដុងហ៎ដឹងនៅណាអីអស្ចារ្យហ្មងបរិហារព្រះបរមធាតុហ្នឹងតើបមហាជននឹងប្រសង់ដ៏ធំឃើញព្រះបរមធាតុសំដែងបរិហាររអស់ចានាំគ្រាបបន្លោសាទុកាឡើងហ្មងជាកោលហលពេញទីក្រុងឲ្យពោសរសើរគៀតថាចំពោះព្រះសម្មាសម្ពុទ្ធ
អស្ចារ្យមែនតើអស្ចារ្យមែនតើបានបរិជាលោកមានបៃតេព្រឺប្រាមកឡើងមានព្រះអរតីនឹងអស្ចារ្យឡើងថាជីវិតរបស់យើងនេះបានមកក្នុងថ្ងៃនេះជីវិតរបស់យើងមានតម្លៃនេះជីវិតរបស់យើងមានប្រយោជន៍ដល់ប្របីមែននោះព្រះអស្ចារ្យអញ្ចឹងដោយកម្លាំងបុណ្យរបស់យើងមហាជនទើបឃើញបរិហារនៅក្នុងថ្ងៃនេះនៅក្នុងថ្ងៃនេះសប្បាយចិត្តណាស់ទេពពកស័តអ្នកប្រសពផលសម្រេចដោយអន្លង់គឺគុណរបស់ព្រះពុទ្ធសាសនាឥឡូវនេះយើងបានជាប់តាក់ទងនៅក្នុងពពកស័តជានរជនតនោះហើយបរិជានឹងបន្លើសីអនេកណ្ដាបរិស័ទដ៏ធំនឹងឯងទ្រង់បានបូជាព្រះចង្កូមកែវដោយមានមកុដពេជ្រនិងព្រះតម្រងនឹងប្រមាណជា64យ៉ាងព្រះអង្គទ្រង់បានបដិស្ថាននៅប្រអប់កៅមនីដោយសក្តិគោរពទ្រង់បានដាក់ប្រអប់កៅមនីនោះទុកនៅក្នុងផើងមាសនឹងដើម្បីគោរពបូជាតម្កល់ព្រះបរមធាតុរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបញ្ចុះមាសចុះនៅក្នុងប្រាក់ដ៏ស្អាតដែលមានតម្លៃច្រើនដោយសក្តិគោរពហើយបរិជាបានបដិស្ថានព្រះបរមធាតុបញ្ចុះក្នុងប្រអប់3ជាន់តាមលំដាប់នៅក្នុងព្រះបរមធាតុឲ្យចាត់ពិធីបូជាដរតន7ប្រភេទមានមាសប្រាក់កៅមុខក្តារកែវមណីពីទូពេជ្រនិងកៅប្រពាតហើយព្រះអង្គទ្រង់បានបូជាដល់គ្រឿងសគុណតជាតិនិងគ្រឿងបរិភោគនិងគ្រឿងប្រើប្រាស់ជាច្រើនរហូតដល់ទៅ7យប់7ថ្ងៃអស្ចារ្យអញ្ចឹងព្រះរាជានឹងពេលនឹងអ្នកលង្កាឃើញកម្លាំងបញ្ញាធិការរបស់ព្រះរាជាក៏នាំគ្នាប្រព្រឹត្តសក្តិគោរពស្រឡាញ់ភក្តីភាពចំពោះព្រះរាជាដោយគិតថាព្រះរាជាជាអ្នកមានបុណ្យច្រើនមានអានុភាពច្រើនយើងមិនគួរល្មើសព្រះរាជាអញ្ញាសំបីតិចតួចឡើយព្រះរាជានឹងឯងមានព្រះហឫទ័យបង្អោនទៅទាំងព្រះរាជានៅក្នុងដែនផ្សេងផ្សេងក៏បានបង្អោនបតីទៅក្នុងការគោរពដាច់ជីវភាពរបស់ព្រះរាជាប្របាទបណ្ឌិតបរកម្មពិហុនឹងហើយក៏បានថ្វាយនៅបណ្ណាកាព្រះរាជានឹងក៏បានដាក់ទោសសម្រាលទោសដែលពីមុនធ្លាប់ត្រូវទោសគេកាត់ក្បាលនឹងត្រូវសម្លាប់នឹងឲ្យនៅត្រឹមតែជាប់ពន្ធនាគារហើយខាងក្រោយមកក៏ឲ្យដោះលែងចំណែកអ្នកណាត្រូវទោសល្មាក់ល្មើមព្រះរាជាក៏សម្រាលឲ្យទោសស្រាលហើយប្រទានព្រះបរមរាជអវាទនឹងព្រៀនបដៅហើយអ្នកដែលត្រូវនេះទេចប្រទេសព្រះអង្គក៏ប្រៀបបីដូចជាព្រះមនុស្សទ្រង់កំណត់ទោសនឹងឯងពីនៃចំនួនប្រមាណជា1000កហបណៈអីចំនួនការនេះទេចឹងទៅហើយមនុស្សដែលគួរពីនៃយ៉ាងម៉េចយ៉ាងម៉េចក៏ព្រះអង្គទ្រង់សម្ដែងអាការៈនឹងយ៉ាងណាយ៉ាងណាល្អចំពោះមនុស្សទាំងអស់នឹងអីសត្រូវអ្នកញោមញីប្របីតាព្រះអង្គណាដែលតែងបរាជ័យទៅនៅក្នុងព្រៃផ្សេងផ្សេងនាំគ្នារត់ទៅនឹងដោយកម្លាំងនៃដាច់ជាអ្នកភាពនិងកម្លាំងនៃមេត្តាទៀតពួកសត្រូវនឹងក៏នាំគ្នាចោះចេញអំពីព្រៃធំធំនឹងចូលមករកព្រះរាជាហើយក៏ថ្វាយខ្លួនដើម្បីបំរើព្រះរាជាអង្គនឹងព្រះរាជានឹងក៏បានចាត់ចែងធ្វើសង្គ្រាមនឹងឯងប្រម៉ែប្រម៉ោនៅខេត្តទាំង3ដែលបែកបាក់គ្នានឹងឲ្យទៅជាខេត្តតែមួយហើយទ្រង់បានព្យាយាមកម្ចាត់ពួកថ្មិលផ្សេងផ្សេងនៅក្នុងការស្ដាច់ចូលទៅកាន់សង្គ្រាមព្រះអង្គនឹងឯងទ្រង់បញ្ជូនទៅហ៊ានសីហល
ដែលទាហានសេអលៈនឹងដូចជារាជសីនឹងឯងចូលទៅរឹកដំរីដែលចោះព្រេងគឺសឹកសត្រូវនឹងហើយបញ្ជូនទាហានសេអលៈនឹងចូលទៅវាយតបរបស់ពួកថ្មិលព្រៀបបីដូចជាគ្រុឌដែលស្ទុះចូលទៅចាប់ពួកនេះអញ្ចឹងអញ្ចឹងនៅក្នុងទីក្រុងកូឡាតពុរៈនឹងក៏មានទ្រព្យសម្បត្តិច្រើននៅក្នុងស្រុកកោថាសារកៈគង្គាតឡាកៈកាកលយៈដែនបតិកររន្ទីណានាមតៈមហាតតៈកំពង់មន្ណរាវៈកំពង់បលិជរៈស្រុកវេលិកៈដែនកូឡាអីដែលធំទូលាយនឹងក៏បានមកចាត់ចែងថិតនៅក្នុងអំណាចរបស់ទ្រង់ពេលនឹងទាហានថ្មិលនឹងទាហានកេរឡៈប្រមាណជា40,000នាក់ដែលនៅចំណែករបស់ថ្មិល2គឺថ្មិលមាខៈនឹងម្នាក់ទៀតគឺវិជ្ជៈពហុនឹងដែលធ្លាប់បានធ្វើសង្គ្រាមមកយ៉ាងយូរនឹងក៏ត្រូវបាននាំគ្នារត់គេចខ្លោបខ្លាចពេលមួយវែងផ្លូវពួកថ្មិលនឹងគិតតែចង់ចេញទៅណេះស្រាប់ទៅវែងងឹតសូនចឹងចំចេញទៅតែចេញចំតែហ៊ានពួកសេអលៈហ្នឹងក៏បានកំតិចកំទីពួកថ្មិលនឹងអស់ទៅប្រមោទ្របធ្វើឲ្យមានសក្តីរុងរឿងឡើងនៅក្នុងនគរហ្នឹងប្រៀបបីដូចជានគរមិថិលាហ្នឹងត្រូវបានសម្បត្តិដែលបរិជាប្រមាណ101បោះចោលហើយជួជនជាតិមិថិលាបោះចោលចឹងវាបានសម្បត្តិនឹងមកអានឹងលោកឧបមាអញ្ចឹងពេលហ្នឹងបរិជាក៏បានចាត់ចែងនៅក្នុងឆ្នាំទី11នៃរជ្ជកាលយើងនិយាយម្លងតិចទៅណាក្នុងឆ្នាំទី11នៃរជ្ជកាលរបស់បរិជានឹងប្របាទចន្ទភិនុបរិជានៃជនជាតិជាវកៈបានធ្វើការបះបោវាយចូលមកក្នុងដែនព្រះអង្គទ្រង់បានបញ្ជូននៅប្អូនត្រូវជាក្មួយឈ្មោះវរៈពិហុចូលទៅធ្វើសង្គ្រាមតតាំងជាមួយនឹងជនជាតិជាវរៈជាវកៈនឹងក៏បានចូលទៅប្រៀបបីដូចជារាហូចូលទៅចាប់ច័ន្ទអញ្ចឹងនឹងបានចាប់ពួកនឹងសពគ្រប់ប្រការទៅនៅក្នុងតំបន់នោះមានការគោរពឧបលវណ្ណទេពស្អីគេឧបលវណ្ណទេពហ្នឹងឧបលលៈហ្នឹងប្រែថាឧបលហ្នឹងឯងវណ្ណពណ៌ថាទេវតាដូចជាពណ៌ឧបលគឺសំដៅទៅលើព្រះវិស្ណុនោះដែលគេធ្វើរបៀបលក្ខណៈដូចពណ៌ឧបលអញ្ចឹងក៏ចាត់ចែងកន្លែងហ្នឹងទៅជាវត្តអារាមសាងសម្រាប់ជាវត្តអារាមបដូរពីកន្លែងធ្លាប់បូជាព្រះឥសូរហ្នឹងទៅជាកន្លែងវត្តអារាមទៅវិញនឹងហើយព្រះជាអ្នកជំនាញណាស់ទៀតព្រះជានឹងព្រះអង្គទ្រង់បានប្រទានតំណែងសពគ្រប់ប្រការទៅតាមសមគួរដល់មន្ត្រីរាជការនិងគ្រប់ក្រងប្រកបដោយធម៌ពេលនោះស្រុកអារាមវត្តស្រុកផ្សេងផ្សេងរួមទាំងស្រែចំការផ្សេងផ្សេងដែលធ្លាប់បានថ្វាយឲ្យអ្នកស្រុកទៅជាអារាមិកជនហើយទៅព្រះជាផ្សេងផ្សេងបានកំទេចដកហូតចេញមកនឹងពេលនឹងបរិជាប្របាទបណ្ឌិតបរកម្មពិហុនេះក៏បានចាត់ចែងនៅស្រុកដែលជាអារាមរបស់ព្រះពុទ្ធវធមានបច្ចយៈគៀមដែលជាកពយៈរបស់ពួកគណៈសង្ឃនឹងឬក៏ជាចំណែកបុគ្គលដែលមាននៅក្នុងអដ្ឋយតនៈគៀមនៅក្នុងស្រុកជាទីតាំងហើយបរិជានឹងបានចាត់ចែងប្រទានដល់
ព្រះសង្ឃដល់គណៈឬដល់បុគ្គលដោយដើមទ្រង់បានតែងតាំងពួកពេសជ្ជៈ5ជំពូកនិងពួកពេសជ្ជៈ10ជំពូកទុកប្រចាំរាជតកូលទ្រង់ធ្វើប្រជាជនលង្កាឲ្យមាំទាំដោយទ្រព្យសម្បត្តិគ្រប់តំបន់ទាំងអស់ដែលមានអាហារឧត្តមសម្បូរបរិបូរគ្រប់យ៉ាងបន្ទាប់អំពីរាជសម័យទ្រង់បានជ្រើសរើសពួកភិក្ខុអ្នកជាអលច្ជីនិងជ្រើសរើសពួកភិក្ខុដែលជាអលច្ជីនៅតាមស្រុកផ្សេងៗដែលប្រកបមុខរបរជាមច្ឆាអាជីវៈនឹងដែលមិនសង្រួមក្នុងឥន្ទ្រីនឹងទ្រង់ក៏បានលួងលោមភិក្ខុទាំងអស់នឹងឲ្យស្រឡាញ់ធម៌ស្រឡាញ់វិន័យហើយប្រព្រឹត្តខ្លួនទៅជាភិក្ខុសង្ឃដ៏មានភាពបរិសុទ្ធព្រះជានឹងចឹងលោកគ្រូណាបាទហើយទ្រង់បានបញ្ជូនបណ្ឌការជាច្រើនទៅកាន់នៅក្នុងដែនចោលៈហើយណោះនៅខាងឥណ្ឌាត្បូងព្រោះឥណ្ឌាត្បូងនឹងមានព្រះភិក្ខុសង្ឃជាជនជាតិឥណ្ឌាត្បូងនេះមានសេលាចារវត្តស្អាតត្រើទ្រូង3ដកមានបរិសុទ្ធិគុណដូចច្រើននឹងហើយត្រង់បណ្ឌិតទ្វីបនឹងក៏ទ្រង់ធ្វើដែនទាំងពីរគឺឥណ្ឌាត្បូងហើយនៅលង្កានឹងឲ្យមានធម៌មានវិន័យដូចគ្នាស្រឡាញ់គ្នាប្រព្រឹត្តទៅក្នុងធម៌ក្នុងវិន័យហើយបណ្ដាលភិក្ខុជាលាច់ជីភិក្ខុអ្នកនៅក្នុងដែនតំពៈនឹងបានឮថាមានមហាធរៈអង្គមួយល្បីដែលជានិសិលរបស់បថេរៈនឹងបថេរៈនឹងមានប្រណិមថាធម្មកតិអ្នកពុទ្ធបរិស័ទស្ដាប់ឲ្យស្បានទេក្នុងសម័យហ្នឹងបថេរៈហ្នឹងដែលលោកមានដាច់ជានិសិលគុណធម៌របស់លោកអស្ចារ្យអញ្ចឹងលោកគ្រូច័ន្ទហ៊ូឯងពេលដែរបថេរៈហ្នឹងនិមន្តដើរទៅបិណ្ឌបាទៅវាមានផ្កាឈូកហ្នឹងមកចាំត្រើបបបាទលោកមានអស្ចារ្យអញ្ចឹងមានបថេរៈមួយអង្គហ្នឹងបនាមធម្មកតិលោកនិមន្តដើរចុះលោកសង្រួមក្នុងធូរវិញប៉ុន្តែពេលលោកនិមន្តដើរដាក់តែជើងទៅស្អាមានអាផ្កាឈូកវាដោះវិដីមកត្រើបបាទលោកដឹងថាលោកមានបុណ្យយ៉ាងម៉េចទេពនាមថាធម្មកតិព្រះជានឹងសុបាយបតីាបានបញ្ជូនធម្មបណ្ណកាដើម្បីថ្វាយព្រះថេរៈនឹងមានក្លឹមច័ន្ទជាដើមអញ្ចឹងព្រះជានឹងគាត់ថាសុបាយហើយទ្រង់និមន្តព្រះមហាថេរៈនឹងមកកាន់លង្កាទ្វីបឯព្រោះលោកនៅឯតំពែឯណោះដែនតំពែឯណោះហើយនិមន្តលោកមកចឹងទៅដោយសេចក្តីជ្រះថ្លានឹងមានព្រះហរតីរីករាយថាបានជួបព្រះអរហន្តហើយព្រះជានឹងសុបាយបតីណាស់ព្រោះថាអ្នកដែលមានសទ្ធាចង់ជួបអ្នកមានសិលអ្នកមានគុណធម៌ឬអញ្ចឹងសុបាយបតីណាស់ដែនតំពែនឹងនឹងនៅណាទេតែនៅក្នុងសរីលង្កាដែរក៏នឹងវាបែកគ្នាខ្ញែកអីចឹងមិនដឹងណាគ្រូចាស់នោះណាប៉ុន្តែលោកនៅដែនតាមពាក្យឲ្យមុនលោកមកដែនលង្កាទ្វីបណែព្រះជានឹងហើយក៏បានធ្វើសក្ការៈបូជាជាមហាបូជាដល់បថេរៈហើយឧបថាបវារណាលោកដោយបច្ច័យ4ទំនុកបំរុងទាំងព្រះអង្គទ្រង់មានបំណងរក្សាព្រះពុទ្ធសាសនាឲ្យរុងរឿងព្រះជានឹងក៏បានសាងសង្ឃរាមចំនួនច្រើននៅក្នុងរាជធានីដើម្បីជាទីនៅរបស់ព្រះមហាថេរៈ8រូបដែលជាជនជាតិដែនអត្ថយតនៈនិងបថេរៈអ្នកមានសតិបញ្ញាល្អល្អទាំងចំណែកគាមវាសីនិងអរញ្ញវាសីគាមវាសីគឺបថេរៈនៅក្នុងស្រុកអរញ្ញវាសីបថេរៈនៅក្នុងព្រៃ
ព្រះរាជាបានចាត់ចែងប្រដាប់សាងប្រាសាទបណ្ឌប់ព្រមទាំងស្រះបោក្ករណីសម្រាប់ជាទីសម្រាប់ពេលយប់សម្រាប់ជាទីសម្រាប់ពេលថ្ងៃជាទីចង្ក្រមដែលមានសួនផ្កាឈើសួនផ្លែឈើស្អាតស្អាតថ្វាយសម្រាប់ព្រះភិក្ខុសង្ឃគង់នៅនឹងទ្រង់ថ្វាយមហាធរៈគុពអង្គនឹងបូជាដោយបរិក្ខាគ្រឿងប្រើប្រាស់ទ្រង់បានធ្វើប្រសង់ទាំងចំណែកគៀមវាសីនិងអរញ្ញវាសីនឹងឲ្យដូចជាទឹករួមជាមួយនឹងទឹកដោះថ្លានឹងគាត់ថារីករាយបរិសុទ្ធដូចគ្នាប្រវត្តិទៅមានសិលល្អជានិច្ចយ៉ាងដែរហើយព្រះរាជាត្រើត្រង់បថេរណត្រើត្រង់ធុតង្គុណត្រេកអរនៅក្នុងការបរិបត្តិដោះខាត់កំចាត់កិលេសនឹងជាដើមនឹងគ្រប់ឲ្យតាំងនៅក្នុងឡាជីធោត្រង់បានសាងទីសម្រាប់នៅក្នុងព្រៃតំបន់ពុដភ័តតសិលុជយៈថ្វាយព្រះមហាធរៈទាំងអស់នឹងដែលលោកអ្នកចូលចិត្តត្រើត្រង់ទដងនឹងក៏ថ្វាយព្រៃសម្រាប់ចម្រើនទដងទៅអញ្ចឹងតែហើយស្រុកយើងឃើញលោកទដងអីនៅក្នុងព្រៃនឹងស្រួលទេខ្លាចស្មានតែលោកធ្វើចោលអីទៀតបងណាពេលខ្លះនឹងលំបាកអញ្ចឹងមិនមែនទៅបានឧបត្ថម្ភដោយព្រះរាជាទេដូចមានរឿងមួយខ្ញុំបកកណាខ្ញុំធ្លាប់បាននិយាយដែរមានគុណចាស់មួយអង្គលោកតគង់នៅក្នុងក្រមគុលឈើហើយលោកអត់ទៅវត្តព្រោះលោកសមាទានជាអរញ្ញវាសីអ្នកនៅក្រមគុលឈើនោះឆាត់មួយហ្នឹងទៅបលិសគេមកមុនឲ្យលោកទៅវត្តហើយលោកក៏សៀមថាអាត្មានៅទីនេះហើយជាទីរីករាយអាបលិសហ្នឹងវាសបឹងយីផងដាក់ឯងលោកផាំងផាំងវាយលោកឡើងចកងផងឡើងកែងផងអីចង់សកុតលោកម្អងនឹងទៅអីអត់ដឹងថាស្អីអរញ្ញវាស្អីទេមិនដឹងថាស្អីគៀមមិនដឹងទៅលោកទៅដងអាមកចុះលោកមានតែស្អីមានឆាយាលោកតាមានលិខិតរបស់លោកត្រឹមត្រូវអ្នកបុះតាហើយយើងដឹងសង្រួមអញ្ចឹងស្មានទៅលោកចោលហ្មងទៅវាយលោកម្លឹងម្លឹងហ្នឹងហើយវាបាក់អញ្ចឹងអានឹងដោយលោកគ្រូហេតុណហមពេលមួយមកពីរតនគិរីលោកគ្រូហមឯងរតនគិរីមកតាមផ្លូវមកគេឃើញលោកនឹងដើរប៉ុន្តែនៅបួសលោកដើរគេអត់ចង់ទទួលឲ្យជិះម៉ូតូទេគេមិនចង់មុនអីដែរដើរមកនឹងមកបណ្ដាកាត់ព្រៃកាត់ភ្នំអីចឹងមកគេសុំមើលអាឆៃយ៉ាផងអីផងរួចដល់ពេលអាអ្នកជិះនឹងដឹកនឹងងាកមើលតែក្រោយមើលបងវាយឲ្យយើងម៉ូតូបាត់តែវិញចឹងឯងលោកត្រឹមត្រូវតលុយមិនកាន់នឹងផងអេអត់បានទេពួកពេលខ្លះនេះយើងវាអត់ដឹងថាម៉េចលោកគៀមវាសីម៉េចលោកអរញ្ញវាសីអញ្ចឹងបានតែពេលខ្លះពិបាកមែនតើប៉ុន្តែព្រះរាជាលោកអ្នកសិក្សាធម៌សិក្សាវិន័យទាំងនៅក្នុងរជ្ជសម័យរបស់ព្រះអង្គនឹងទ្រង់បាននិមន្តព្រះភិក្ខុសង្ឃឲ្យបំពេញក្នុងធម្មបរិបត្តិដោះខាត់កំចាត់កិលេសរុងរឿងពេញលង្កាទៀតព្រះអង្គទ្រង់ត្រេះរិះថាកោះលង្កាមានបថេរៈនត្រើទ្រង់អាគមតិចស្គាល់ត្រើទ្រង់អាគមមែនលោកគ្រូចាស់នោះត្រង់កោះលង្កាមានបថេរៈនត្រើទ្រង់អាគមតិចអាគមនឹងគឺព្រះបរិយត្តិធម៌ហ្នឹងអាគមនឹងគឺវត្រៃវដកហ្នឹងតិចឮតែអាគមស្អីជាអាគមអាគមនឹងចុះក្នុងអត្ថវត្រៃវដកឬព្រះបរិយត្តិធម៌ហ្នឹងនៅក្នុងកោះលង្កាមានបថេរៈនត្រើទ្រង់បត្រៃវដកតិចទើបទ្រង់ណែនាំនាំកម្ពីគ្រប់ប្រភេទមកអំពីឥណ្ឌានៅភៀកកងត្បូង
និងឲ្យរួមទាំងកម្ពីធោអាផ្សេងៗនឹងទ្រង់ក៏និមន្តព្រះភិក្ខុសង្ឃដែលមានបញ្ញាសិក្សាក្នុងអាគមទាំងឡាយគឺតកសាសនិងវយាករណៈជាដើមហើយនិមន្តអរជនាកម្ពីព្រះអង្គទ្រង់ជាអ្នកប្រាជ្ញសរសើរការបដិបត្តិទេធននិងប្រពរិយ័តទេធរុងរឿងទ្រង់មានបរិជ្ជសទ្ធាបូជាព្រះសគត់នៃការបូជាសំបីតែប្អូនបកើតរបស់បរិជ្ជាហ្នឹងព្រោះបរិជ្ជាហ្នឹងមានបងប្អូន12នាក់ឯងព្រះបាទវិជ្ជៈពិហុទី3មានបរិជ្ជបុត្រ2ហើយបរិជ្ជបុត្រទាំង2ហ្នឹងយកទៅថ្វាយដល់ព្រះសង្ឃរកតមហាសម័យសូមឲ្យនិមន្តជួយឲ្យអាវាតបដៅតាំងពីក្មេងអញ្ចឹងបានបរិជ្ជាមួយនឹងជាអ្នកខ្លាំងក្នុងពុទ្ធសាសនាផងខ្លាំងក្នុងសង្គ្រាមផងដល់ពីប្អូនរបស់បរិជ្ជានេះឈ្មោះភូវៈនេកពិហុនេះសិក្សាបត្រៃវដកឡើងទៅជាអ្នកត្រើទ្រង់3ដកទាំង3ហើយកូនស្ដេចគ្រូចន្ទហ៊ូឯងមើលកូនស្ដេចដល់ពេលស្ដេចសោយទីអង្គត់ទៅបងឡើងសោយរាជជាស្ដេចឯងទៅជាប្អូនហើយដល់ប្អូននឹងធ្វើកិច្ចការងាររាជការផងហើយរៀនបត្រៃវដកផងលេងចេះ3ដកទាំង3អូនបកើតត្រើទ្រង់3ដកទាំង3កូនស្ដេចត្រើទ្រង់3ដកទាំង3ភូវៈនេកពិហុប្អូនរបស់ស្ដេចបរកម្មពិហុនឹងហើយពេលហ្នឹងបានម្ចាស់បងនឹងប្រាប់ប្អូនថារាជនាថេរធัวសំដែងឲ្យព្រះភិក្ខុសង្ឃស្ដាប់ផងអញ្ចឹងប្អូននឹងជាអ្នកផ្សព្វផ្សាយធัวម្នាក់ហើយក្នុងការទសេកម្ពីធัวអីប្អូននឹងមានចំណែកក្នុងនឹងណាព្រោះជាអ្នកត្រើទ្រង់3ដកលោកគ្រូចាន់ហ៊ូឯងមកអស្ចារ្យដែរក៏ហោះពេលខ្លះវាអស្ចារ្យយើងដូចស្ដេចសម័យពុទ្ធសករាជ1700ស្ដេចភូមិមាស្ដេចមួយអស្ចារ្យត្រើទ្រង់អភិធម្មរហូតដល់ទៅចាកម្ពីបរមត្ថពិន្ទុដើម្បីឲ្យប្រជាជនរៀនព្រះអភិធម្មស្ដេចឯងបើនៅចេះបត្រៃវដកចេះអតកថាដោយកាយវងស្ទាត់ហ្មងស្ដេចសោះធ្វើរាជកិច្ចផងមកធ្វើការងារសាសនាផងហីអស្ចារ្យដែរពេលខ្លះទៅសើចឹងបានបរិជានឹងទ្រង់ស្ថាបនាពេលហ្នឹងក៏ថ្វាយនៅប្រធរៈទាំងឡាយក្នុងតំណែងជាគណៈទៅតាមគុណធម៌ទៅតាមចំណេះចេះដឹងនៅព្រះបរិយត្តិធម៌និងទៅតាមវាសារបស់ប្រធរៈជាអ្នកប្រាជ្ញនឹងព្រះអង្គទ្រង់បានចាត់ចែងថ្វាយបូជាប្រធរៈទាំងឡាយតាមទូនាទីដ៏សំខាន់ទាំងចំណែកកុសលសម្បត្តិដែលជាហេតុចិញ្ចាក់អន្លង់គឺសង្សារវត្តចូលទៅកាន់ព្រះនិព្វានទ្រង់បានសាងនៅទីខ្នាតធំមានសសរ60ដើម8ដងក្នុងឆ្នាំទី3ឆ្នាំទី6ឆ្នាំទី11ឆ្នាំទី12ឆ្នាំទី17នៃរជ្ជកាលឆ្នាំទី21ទី27និងឆ្នាំទី30នៃរជ្ជកាលឃើញទៀតអោតែស្ដាច់អ្នកត្រើទ្រង់ធัวគ្រប់គ្រងរាជដឹងរបានសោយរាជបានយូរហើយតែស្ដាច់ណាមកបំផ្លាញពុទ្ធសាសនាអីខ្លះបាន10ថ្ងៃខ្លះបាន5ថ្ងៃមានតែស្ដាច់បំផ្លាញពុទ្ធសាសនាហើយនៅបានយូរគឺស្ដាច់មេខៈមកពីកលឹងករតបាន21ឆ្នាំយូរវ៉ះគេបំផ្លាញពុទ្ធសាសនាចង្អស់លីងស្ដាច់នឹងប៉ុន្តែនៅក្នុងមហាវងលោកថាអ្នកកោះស្រីលង្កាមានបាបច្រើនពួកទេវតាលែងជួយរក្សាដល់ពេលពួកអ្នកកោះស្រីលង្កាមានបាបច្រើនពួកទេវតាលែងជួយរក្សាអរកទេវតាភូមិទេវតានៅក្នុងកោះនឹងលែងជួយរក្សាបដោយទៅគ្មានគិតគូរទេគ្មានទេស្ដាច់មៀខៈនឹងក្រានកំតិចពុទ្ធសាសនាផងសម្រាប់អ្នកស្រុកផង21ឆ្នាំចង់អស់ពូជមនុស្ស
អើអញ្ចឹងឃើញណាមកពីទេវតាអត់អសារហើយដល់ពេលសម័យណាដែលស្ដេចប្រកបដោយធัวទៅទេវតារសាអ្នកស្រុកក៏បានសុខរាជានឹងសោយរាជក៏បានយូររាជានេះមានធម្មតាណាសោយរាជបានយូរទេពេលហ្នឹងព្រះអង្គឲ្យសាងមណ្ឌបធំធំទេនៅក្នុងលង្កានឹងហើយក៏ចាត់ចែងនៅគ្រឿងសម្ពុតដល់វិចិត្រថ្វាយដល់ភិក្ខុកណៈអាស្រ័យក្នុងមណ្ឌបនោះនោះនីមួយនីមួយនឹងទ្រង់ចាត់វិធីបូជាសក្ការៈធំព្រះរាជាទានឧបសម្បត្តិដល់សាមណេរចំនួនច្រើនដល់ថ្ងៃក្រមបរិជូបឋមរបស់ព្រះអង្គព្រះរាជាទានតំណែងព្រះថេរមហាថេរយានៈដែលជាតំណែងសំខាន់ដល់ភិក្ខុទាំងឡាយទ្រង់ចាត់គ្រប់ភ័ណ្ឌដែលមានតម្លៃច្រើនគ្រឿងបរិការប្រើប្រាស់នឹងចាត់ចែងនឹងដល់ព្រះភិក្ខុសង្ឃប្រើព្រះជាឫជុបរិភោគថ្វាយដល់ព្រះភិក្ខុអ្នកត្រើទ្រង់តំណែងជាមហាថេរយតនៈប្រទានអត្ថបរិការដល់ភិក្ខុថេរៈនិងភិក្ខុជានិស្សយមតកៈជាដើមគ្រប់រូបទ្រង់ចាត់ពិធីមហាមង្គលឧបសម្បត្តិសំខាន់8ដងគ្រប់7ថ្ងៃនឹងទ្រង់ចាត់ចែងពតិមង្គលឧបសម្បត្តិទូទាំងនគរនឹងឲ្យបានបួសច្រើននគរបុត្រនឹងដើម្បីត្រើទ្រង់ព្រះពុទ្ធសាសនាអញ្ចឹងបានឲ្យយើងកម្មវិធីយើងធ្លាប់ចាត់ចែងវិធីបួសទៀតដើម្បីជួយពុទ្ធសាសនាមសាមសានៅសល់ប្រសងបានបួស10 20 30 40អ្នកដែលបានបួសដែលការរៀបចាត់ចែងវិធីបួសរបស់ពុទ្ធិកម្មនិសភាទៅជាអ្នកជាដឹងបល័យទៅជាដឹងធัวច្រើនណាអង្គការបានតរៀនបត្រៃបដកដល់ស្រុកភូមិមាទៀតអញ្ចឹងបានតែឲ្យតែចាត់ចែងពិធីពំពោះពេលណាមានគេជេរពេលហ្នឹងគេជេរហ្នឹងមិនជេរធម្មតាជេរសដាក់តាមវត្ថុទៀតណាអង្គការជេរថាយើងអ្នកពំពោះហ្នឹងបំផ្លាញពុទ្ធសាសនាបំផ្លាញពុទ្ធសាសនាមិនបួសមកវគ្គហ្នឹងតូចបំផុតក៏សល់លោក10ដែរហើយបើសិនបើអត់ចាត់ចែងពិធីពំពោះទេកូនខ្មែរងាយចង់បួសទេយើងគិតមើលពុបពក្សត្រពីបុរាណកាលមកអតិត9ម្ដងមកអតិត9ម្ដងយើងគិតតែម៉េចហើយចាត់ចែងវិធីឧបសម្បត្តិដល់កុលបុត្រទាំងអស់ដើម្បីត្រូវទ្រង់ពុទ្ធសាសនាហើយបើសិនបើអត់មានអ្នកបួសទេអត់មានប្រសង់ទេឬគល់ពុទ្ធសាសនាយើងវាមិនបាត់បង់ណាអញ្ចឹងបើខ្ញុំប្រកាសណាខ្ញុំនៅឃើញឆ្នាំនេះប្រហែលជាចាត់ចែងបួសទៀតហើយមើលទៅខែពិសាអីហ្នឹងលោកគ្រូចាន់ហូណាបួសទៅក្រែងបានសល់កុលបុត្រខ្លះខ្លះទៅជាអ្នកជាដឹងហើយខ្ញុំប្រកាសណាខ្ញុំបាច់បញ្ចប់បាច់និយាយដែរនិយាយតែដឹកគុណជាប់ជាញាតខ្ញុំចោះញាតនឹងត្រូវដោះចៅដែរព្រោះជាដូនលោកជាបងជាដូនមួយខ្ញុំដល់បងជាដូនមួយខ្ញុំចៅរបស់បងខ្ញុំវាទៅជាចៅខ្ញុំដែរហ្នឹងឯងការនៅពីបួសហ្នឹងការនៅកោះហ្នឹងដើរទៅលេងមកភ្នំពេញមិនអីមិនចេះទេស្រាប់តែយូរយូរលួងខ្ញុំលួងជាមួយបងប្អូនអីចែអីហ្នឹងថាអូឥឡូវឲ្យភ័ស្សហ្នឹងបួសមួយអាទិត្យទៅប្រើបួសមួយអាទិត្យប្រើបួសដល់តែបួសហើយដូចរីករាយក្នុងបួសមួយអាទិត្យហ្នឹងអត់សឹកមានអីបួសបួសទៅខំប្រឹងរៀនធូររៀនអាចេះចប់បត្យរូបសិទ្ធិវៃយកនេះបើអត់បានឲ្យបួសទេចប់បាត់ហើយចៅមួយនឹងគ្មានបានស្គាល់សាសនាបាត់ទេចេះអាកម្មវិធីបួស7ថ្ងៃនឹងឯងបានទៅបួសគេ7ថ្ងៃនោះគ្រូចាន់ហូណាចប់បត្យរូបសិទ្ធិមិនត្រឹមប៉ុណ្្នឹងទេទិញចប់កម្ពីអបិធម្មមត្តសង្ឃៈមកក្បាលនឹងសោតរੂ
ចប់បាតមកទាំង3បន្តសិក្សាទៅប្រទេសភូមាជំនាញក្នុងភាសាបាលីផងជំនាញក្នុងអភិធម្មផងឥឡូវខ្ញុំរៀនតពីលោកពេលកាលហ្នឹងត្រូវរៀនតពីចៅហ្នឹងដែលត្រូវជួយបង្រៀនខ្ញុំធរជួយបង្រៀនធរមកខ្ញុំហើយពីមុនមែនណាអត់ទេដើរពេលលោប៉ែឡែហ្នឹងមានបាននេះដល់ពេលមានអាកម្មវិធីបួស7ថ្ងៃហ្នឹងពឹបអូមានអីបួសបាន7ថ្ងៃនៅតតឥឡូវចេះដឹងជាងតាទៅទៀតនេះខ្ញុំនឹងទៅរៀនតបលោកវិញទេនិយាយកោកកោកហ្នឹងពេលខ្លះរៀនតបចៅហើយបើសិនបើអត់មានកម្មវិធីបួសបាន7ថ្ងៃស្មានបានលោកចៅមួយបួសនោះក៏គុកសល់លោកបានបួសបានរៀនសូត្រក៏គុកទៅនៅផ្សេងផ្សេងខ្លះទៅរៀននោះខ្លះទៅរៀននេះខ្លាយទៅជាអ្នកចេះដឹងច្រើនចឹងបានតែចេះសំណោះតែឲ្យទៅបួសម្ដងម្ដងនឹងគេជេរអាគេជេរថាយើងនឹងបួសនឹងផ្លាញពុទ្ធសាសនាហើយយើងពំពោះនឹងដើម្បីបន្តពូជបានបីបន្តពូជវងនៃប្រសង់នេះឲ្យវាមានសល់ខ្លះៗទៅព្រោះគ្នាអត់ឡាត់តែភាពនឹងពំពោះនោះយើងពំពោះទៅចេញស្បង់ចេញជាពោឲ្យចឹងទៅហ្នឹងចឹងបានតែមិនបាច់យើងឆ្នាំនេះយើងធ្វើកម្មវិធីខ្លះទៀតទៅណាបើឥឡូវនេះដោយសារពេលវេលារបស់យើងក៏បានមកដល់ទីបញ្ចប់រឿងរ៉ាវរបស់ស្ដេចបណ្ឌិតបរកមពាហុទី3ដែលពុទ្ធបរិស័ទយើងស្ដាប់នេះត្រូវចាំស្ដាប់បន្តទៅទៀតបើមិនចាំស្ដាប់បន្តទៅទៀតទេអត់ដឹងបើអត់ដឹងទេគឺថាអត់យល់បើគ្មានអ្នកនិយាយប្រាប់ទេគឺប្រកាសជាអត់ដឹងតែខ្ញុំប្រកាសណាខ្ញុំពីដើមមិនដឹងរឿងនឹងផងទេប៉ុន្តែបានការសិក្សាធម៌ទៅក៏បានយល់ដឹងរឿងនឹងខ្លះខ្លះដូច្នេះសូមពុទ្ធបរិស័ទទាំងអស់ដែលសារពេលវេលារបស់យើងមកដល់ទីបញ្ចប់ហើយសូមប្រម៉ែប្រម៉ោបុណ្យកុសលកងការនៅក្នុងវេលាអាកាសនេះប្រគេនបកណ្ណាគ្រប់ព្រះអង្គចៃជួនពុទ្ធបរិស័ទទាំងអស់សូមបានចំណែកនៃធម្មទានសូមធម្មទាននេះនាំឲ្យបានសម្រេចនៅសម្បត្តិគ្រប់ប្រការរហូតបានសម្រេចនៅលោកកតរៈសម្បត្តិកំបីគ្លៀងគ្លៀង